ង់ចង់ពេកសំបីតែដេកក៏អត់ឲ្យខាតមិនបានមិនខាតមុននឹងដេកគាត់ថាសំវត្ថុស័ក្តិសិទ្ធិទេពដាមមានរិទ្ធទិសទាំង8ខ្ញុំដេកលក់កាលណាសំមកពយល់សក់កន្លែងណាដែលគេឲ្យដីឃើញទេញោមនឹងកន្លែងណាដែលគេឲ្យដីកំណត់ទ្របសំខាន់សំខាន់សំជួយប្រាប់ខ្ញុំផងបើគេកប់ចោលគៀនណាសំទេវតាជួយបង្ហាញហើយបានដេកអត់ដែលខាតទេដេកសំអញ្ចឹងទេដូចអ្នកចាក់ទៅលេងអញ្ចឹងចង់បានលុយតាំងពីមិនទាន់លក់ដល់ដេកលក់ពេលយោសប់ក៏អត់ឲ្យខាតដែរថ្ងៃណាដេកអត់យោសប់ខឹងយោសប់ទៀតតែបើតាមពេតតែយោសប់ច្រើនហ្នឹងមិនសូវសុខភាពល្អប៉ុន្មានទេមែនទេញោមបើដាក់ទៅភ្លឹងកុំយោសប់ប្រហ្មងអាហ្នឹងសុខភាពល្អប៉ុន្តែដល់អ្នកចាក់ទៅលេងថាមិនយោសប់ខឹងរបស់បុរសហ្នឹងអញ្ចឹងសាប់ដល់ពេលដេកទៅគេមកបយោសប់មែនណែតាមបំណងប្រាថ្នារបស់គាត់មែនអញ្ចឹងគេមកបយោសប់មកបយោសប់ប្រាប់ថាអ្នកឯងចង់បានកំណប់ហើយថាចង់ឥឡូវស្អែកញាក់ពីដេកទៅទិសខាងលិចទៅទៅទិសខាងលិចហ្នឹងគឺជួបកំណប់ហើយគាត់ហ្នឹងចាំក្នុងយោសប់ចឹងមកតាភ្ញាក់ឡើងអញទៅទិសខាងលិចហ៎ព្រឹកឡើងភ្ញាក់ពីដំណេកលុបមុខលុបមាត់អីស្រួលបួលទៅទិសខាងលិចទៅមកជាដើរដើរទៅយកទេវតាមកប្រាប់ចឹងថាឲ្យទៅទិសខាងលិចទៅណាជាទៅជាទៅទៅដល់ដើរកាត់ព្រៃចូលវាលកាត់វាលចូលព្រៃហ្នឹងទៅក៏ទៅជួបទៅនឹងពីរអ្នកប្តីប្រពន្ធកំពុងតែឆ្ការព្រៃនៅក្បែរផ្លូវដែលគាត់ដើរហ្នឹងហើយក៏អ្នកឆ្ការព្រៃក៏ស្រែកសួរតែណាបងតែខ្ញុំគ្មានកោដៅច្បាស់លាស់ទេចេះតែទៅទៅទេហាតែណាបើអត់កោដៅច្បាស់លាស់ពួកខ្ញុំមកតាមយល់សប្តិបានកោដៅឯណាគេយល់សប្តិប្រាប់យុគមិញថាឲ្យទៅទិសខាងលិចឥឡូវហ្នឹងមកទិសខាងលិចឯងគេបានកំណប់ដោយគេប្រាប់មែនអ្នកឆ្ការព្រៃហ្នឹងក៏នឹកឃើញថាបើចង់បានកំណប់ក៏ប្រាប់គាត់ឥឡូវបើបងឯងចង់បានមិនបាច់ទៅទៀតទេនៅត្រឹមហ្នឹងហើយនេះខ្ញុំជាមួយប្រពន្ធមានដីធំណាស់ដីធំណាស់ពីផ្លូវហ្នឹងទៅរហូតគ្មានដែនកំណត់ទេវែងណាស់ប៉ុន្តែតាពីរអ្នកប្តីប្រពន្ធវាប្រើមិនអស់ខំមកឆ្ការព្រៃហ្នឹងមកប្រថុយប្រថាននេះមិនដឹងបានប្រមាណអាប្រមាណហាត់ទេប៉ុន្តែជាមកឆ្ការទៅហើយវាមិនដឹងយកធ្វើអីទៀតព្រោះតាពីរអ្នកប្តីប្រពន្ធបើបងឯងចង់បានខ្ញុំឲ្យហេមកនោះមកចង់បានហ្នឹងតាយោសប់ប្រាប់មកអញ្ចឹងតែឲ្យមកហ្នឹងបានឥឡូវបើសុទ្ធតែចង់បានឲ្យមិនមកមកចង់បានហ្នឹងហើយបងឥឡូវក្បាលដីខ្ញុំចាប់ពីកន្លែងបងឯងហ្នឹងទៅឈរហ្នឹងហ
ហើយបើឯងដើរក៏ដោយរត់ក៏ដោយដល់ត្រឹមម៉ានក្បាលដីខ្ញុំត្រឹមហ្នឹងហើយយកបានវោះបានប៉ុន្តែខ្ញុំឲ្យមានលក្ខខណ្ឌទៅហើយត្រូវមកវិញដល់កន្លែងនេះមុនថ្ងៃលិចបានឲ្យបើថ្ងៃមិនតាន់បើថ្ងៃលិចហើយបានមកដល់នេះនឹងចាត់ទុកជាអាសាបងគាត់វិភាគមើលអីតំព្រឹកឡើងតាតំរំដល់ល្ងាចអត់ណាក៏បាន10 20គីឡូណាក្បាលដីអញ្ចឹងចាប់ដើមរបស់សន្យាគ្នាប្រយហ្មងយកអត់ដើរណារត់យករបស់ណាព្រោះតំរំយុគកាលណាយុគមកវិញវាមិនខកជើងចុះបើយើងដើរមួយមួយបាន10 20គីឡូវាមិនខាតរត់ប្រយញ៉ែនោមអីតើរត់ដែរប្រយបបាយព្រឹកក៏អត់បាយត្រង់ក៏អត់ទឹកក៏អត់ផឹកទៅហ៎តើហើយរត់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 ងាកអេគ្រាន់បារត់ទៀតងាកអេដូចគ្រាន់បាចង់ឲ្យឈប់បន្តិចដូចឈប់ខ្លាចខាតទៅទៀតហ៎ទៅសាប់តែមើលថ្ងៃញោមអញរសៀលរសៀលគួងភ្នំចាប់យំល្វើយល្វើយហើយណាអូកើតទេតត្រឡប់ទៅវិញប៉ុន្តែអាកាលទៅយើងរត់ដល់ប្រមាណគីឡូត្រឡប់មកវិញតតែប្រឹងដល់អញ្ចឹងដែរណាបានដល់កោដៅបានគេឲ្យណែនេះញោមអញ្ចឹងបើទៅរត់ត្រឹម 10% មកវិញតតែរត់ 20% បានតាន់បើមិនអញ្ចឹងថ្ងៃលិចបាត់លើហើយតែថ្ងៃលិចបាត់គេចាត់ទុកតែជាអាសាបងគាត់មកដល់កោដៅនឹងហើយគាត់ថាអញលើកនេះមានគ្រប់ទឹកក្បាលដី20 30គីឡូហើយវាមិនដែលក្រក្បាលដីម្លឹងម្លឹងដែរបើត្រឹម10 20ម៉ែត្រក្បាលពូមកឆ្លោះគ្នាយើងរំបានក្បាលដី30គីឡូហើយមានរឿងអីឈួរណាទៀតមែនទេញោមណោះណាញោមណោះជឿថាឥឡូវគេឆ្លោះគ្នាច្រើនទេកណ្ណាមកយ៉ាងប៉ុណ្ណឹងតវ៉ាគ្នាពេញទឹកពេញដីណាញាតិញោមតែបដីថោកថោកមិនសូវអីបើដីថ្លៃអីចាំមើលចាស់អាពីទឹកមកទឹកហ្នឹងគឺថាអស់ទោះហើយញាតិញោមដល់ទៅត្រឡប់មកវិញបកកើតលបឿនណាញោមចិត្តតាំងព្រឹកមកដល់ពេលរសៀលហ្នឹងមានបាយណាចូលពោះមានទឹកណាចូលពោះប្រឹងមកវិញប្រឹងរត់រត់ឲ្យដល់កន្លែងហ្នឹងតើតែរត់រត់ទៅអាទឹកក៏អត់តែបាយក៏អត់ទាំងហើមក៏ដកអំដល់គ្នាដាច់ខ្យល់អាពេលរត់នឹងទៅណាញោមដួលថ្មោលហ្មងណាចឹងរឿងនេះសល់បញ្ជាក់ញោមខ្លាំងណាស់បាននេះហើយតែបាននោះទៀតដូច្នេះបានប្រពុតត្រាស់ថាលោភោធម្មាណังបរិបានថោការលោករមែងអន្តរាយអស់នៅកុសលធម៌មែនទេញាតិញោមអញ្ចឹងការលោភហ្នឹងបើមានដល់បុគ្គលណាកម្រិតណាគ្មានពលឺឃើញចំណុចណាដែលលះបង់ទេមានតែប្រមូលក្តាប់ប្រមូលក្តាប់មែនទេញាតិញោមប្រមូលក្តាប់ប្រមូលក្តាប់ដូចកោសយៈសេដ្ឋីមច្ឆរយៈកោសយៈសេដ្ឋីស្មាអ្នកទៀនរឿងហ្នឹងឲ្យស្ដាប់សម័យព្រះសេដ្ឋីនេះកាលពីជីតាកាលពីតាទួត
កាលពីលោកកពុកសត្វតែជាសេដ្ឋីដែលមានចិត្តធម៌ទាំងអស់តាំងពីព្រះបរមមគ្គពោធិសត្វណាទៅកើតនៅទេវតាដែលសារកើតជាសេដ្ឋីដឹងត្រូវជាចិត្តាត្រូវជាចិត្តាទួតនោះហើយកសាងសាលាបំពេញទាននឹង6កន្លែងលះបងសាលាទានមួយមួយនឹងចែកទានគ្រប់ទឹកគ្នាណាខ្ញុំចែកចុះចែកឡើងគ្រប់តែពេលណាអស់ពីចិត្តាទៅឡើងមកកូនអស់ពីកូនមកឡើងមកចៅរក្សាសាលាទាននឹងបានទាំងអស់ដល់ទៅជំនាន់កោសយៈសេដ្ឋីជំនាន់នេះប្រហែលជាចៅទួតដែរវាចៅបន្តឆ្ងាយសម្បត្តិសេដ្ឋីបានទាំងអស់តើគាត់ឡើងគាត់ថាគាត់ធ្វើមិនដូចរាជវង្សតវង្សរបស់គាត់ទេមុនមុននេះថាអ្នកមុនមុនឆោតអ្នកមុនមុនឆោតខំប្រឹងរត់ត្រត់តែចំណាយទៅឲ្យអ្នកដែលមិនជួយរយើងអត់ប្រយោជន៍គាត់គេថាឲ្យទៅចែកទានឲ្យទៅអ្នកនេះទៅវាអត់ប្រយោជន៍អត់បានជួយរយើងផងណាមែនទេញោមណាដល់តែឃើញលោកទាំងអស់ទាំងអស់លោកនោះក៏អត់ប្រយោជន៍មានជួយស្ទូងជួយដកជួយធ្វើស្រែចកាឯណាហើយវាកតបកិច្ចអីត្រូវមកកាន់ឆ្នាំងមកចង្កុកមុខផ្ទះយើងហ្នឹងអូអត់ប្រយោជន៍ទេពួកនេះអត់បាត់ចោលណែណែញោមបាត់ណាបាត់ចោលអស់សាលាទានទាំង6គាត់បាយចោលទាំងអស់មានទុកមួយឯងដល់នេះតែឈប់ហើយរដ្ឋការគាត់គឺលែងធ្វើហើយគាត់មិនឆោតទេអញ្ចឹងទ្រព្យសម្បត្តិក៏រក្សាទុកដោយមិនខ្ជះខ្ជាយទាំងអស់ដល់ទៅពេលអតេគេប្រើអតេគេហៅថារដ្ឋដែលធ្វើដំណើរចូលកលបរិជាប្រាអតិប្រាអតិចាស់ទៅខោករខោកមកញោមគេប្រាអតិសិថ្មីវាដូចសម័យឥឡូវគេថាមានឡានល្អបើឡានគាត់ទៅឡានចាស់ចឹងហ្មងណាញោមតែគាត់ប្រាអតិណាអតិចាស់ខូចអធានឲ្យជាងធ្វើទេធ្វើខ្លួនឯងព្រោះខ្លាចវាអស់លុយឃើញទេញោមអធានឯងដល់ទៅពេលក្រៅស្លៀកពាក់មិនប្រាថ្មីទេព្រោះប្រាថ្មីខ្លាចគេឃើញគេលោកគេសុំគេអីតាឯងវាពាក់ល្អអញ្ចឹងចង់សុខចិត្តប្រាចាក់សទ្ធីដែរបើសទ្ធីយ៉ាប់ញ៉ែនោញ៉ែនោសទ្ធីដែរសទ្ធីយ៉ាប់ប៉ិនសួរគាត់ថាអត់គាត់ទេ40កោតមាសអត់គាត់ទេ40កោតសាល់ពីដូនពីតាមកពីដូនពីតាធ្វើទានមិនអស់ផងដល់គាត់មិនធ្វើរឿងអីអស់ឃើញទេញ៉ែនោមខោអាវពាក់អាចាស់ចាស់អាទេប្រើតធ្វើខ្លួនឯងអត់ចេះខាវជាងមកធ្វើទេអត់ទេគឺធ្វើខ្លួនឯងដល់តពេលហូបបាយហូបចុងអង្ករញោមអត់ហ៊ានហូបអាដើមអង្ករទេវាខ្លាចអស់អាក្រពអង្ករល្អល្អនោះអញ្ចឹងអាណាំម៉ត់ស្តៀងកន្ទក់អាហ្នឹងឆ្ងាញ់ហ្មងឃើញទេបើហូបអង្ករអាលូនធំធំហ្នឹងណាខាតអញ្ចឹងយើងហូបអាចុងអង្ករទុកអង្ករល្អល្អទុកសិនយល់ទេអូននេះក្រ
បើនិយាយអ្នកក្របានថាគាត់សទ្ធិហ្នឹងបងមែននេះខ្ញុំដល់ដល់ពេលថ្ងៃមួយទៅកល់ព្រះរាជាខ្ញុំទៅកល់ព្រះរាជាណាទៅកល់ព្រះរាជាមិនតាន់ចូលទៅប្រមាណទេទៅចូលទៅផ្ទះមិត្តភក្តិមួយសិនជាសិទ្ធិដូចគ្នាណែចូលទៅកល់ព្រះរាជាទៅបបុលមិត្តភក្តិមួយទៀតចូលកល់ជាមួយគ្នាសាបតដល់ផ្ទះមិត្តភក្តិហ្នឹងគេធ្វើនំខ្ញុំគេធ្វើនំគេធ្វើបាយាគេមិនដឹងអាបាយាហ្នឹងវាឈ្ងុយអាម៉េចវាឆ្ងាញ់អាម៉េចអាថ្មវាមិនដឹងថាវាឆ្ងាញ់អាម៉េចតែណាចូលទៅដល់អាក្លិនហ្នឹងវាចូលច្រមុះគាត់ចូលច្រមុះគាត់ស្រក់ទឹកមាត់យកមកញ័រដៃញ័រជើងនិយាយពីក្លៀនអាហ្នឹងនោះក្លៀនសាបតដល់គេហៅទៅលោកបងកៅសយៈសិទ្ធិកុំអាចចូលកលស្ដេចមកហូបជាមួយខ្ញុំសិនមកណែហូបជាមួយខ្ញុំសិនមកកុំអាចចូលទៅគាត់ចង់ដែរចង់ហូបតានឹងញ័រសាច់ហ្នឹងក្លៀនណោះញោមចឹងមានដែលបានតែឆ្ងាញ់ណាស់តែចង់អង្គដូចកតួដល់ចឹងចង់អាហ្នឹងហ្មងចង់នោះចង់ប៉ិនគិតតែបើឯងស៊ីថ្ងៃក្រោយគេទៅស៊ីតែឯងវិញចាប់ពាក់គេអត់ទេសុខចិត្តអត់ទៅមកថែវហ្នឹងតែខ្លាចយើងទៅហូបអាហ្នឹងជាមួយគេថ្ងៃក្រោយគេទៅផ្ទះយើងវិញយើងខាតធំហើយចឹងបាច់ទេអត់ទៅមកជិលអត់ទៅមកសក់ទឹកមាត់ចោលមកចូលកោស្ដាយក៏អត់សប្បាយចិត្តចេញពីកោស្ដាយវិញមកដល់ផ្ទះចូលទៅក្នុងបន្ទប់ទទូភួយឲ្យចិត្តឈើគ្មាននិយាយរកអនាម័តចង់ណាចង់ចង់បាយយ៉ាស់ហ្នឹងណាឃ្លានណាឃ្លានណាប្រពន្ធក៏មិននិយាយរកកូនក៏មិននិយាយរកអ្នកផ្ទះណាណាអ្នកម្រើណានេះក៏មិននិយាយរកមិនខ្វល់និយាយរកទៅទទូឆ្លុបទៅមកស្អីក៏អត់តែខាងក្នុងហ្នឹងឃ្លានអាហ្នឹងហ្មងដូចចង់ហ្មងបានប្រពន្ធមកសួរណែពុកវាហើយកើតអីតាំងពីមកស្វាល់ពរិជ្ជាវិញមកសពប់សពូនមិនស្ដីមិននិយាយរត់ណាននៅក្នុងបន្ទប់ពរិជ្ជាលោកស្ដីឲ្យខុសរឿងរ៉ាវអីអត់អត់មានពរិជ្ជាអត់មានស្ដីឲ្យអីផងចឹងមិនឆ្លោះគ្នាជាមួយសិទ្ធិដូចគ្នាអត់អត់មានឆ្លោះមួយណាផងចឹងបាននេះតែទាស់ចិត្តជាមួយប្រពន្ធកូនក៏អត់ប្រពន្ធកូនក៏អត់មានទាស់អីចឹងអ្នកផ្ទះហ្នឹងធ្វើឲ្យឆ្លោះអត់មានណាធ្វើឆ្លោះទាំងអស់ចាឥឡូវបងឯងកើតអីប្រាប់មកចុះមិនធ្វើដូចបងើយឲ្យមកទទូស្លុបអញ្ចឹងដូចខ្ញុំចង់ភ័យដល់អញ្ចឹងបានប្រាប់ត្រង់ម្សិលមិញហ្នឹងទៅចូលគាល់ស្ដាច់ទៅដល់ផ្ទះសេដ្ឋីពួកម៉ាក់នោះគេធ្វើបាយយ៉ាស់និយាយពីថាចង់អើយចង់អញ្ចឹងឥឡូវហ្នឹងខ្ញុំក៏កើតជំងឺចង់អាហ្នឹងហ្មងហ្នឹងចង់ធ្វើបាយយ៉ាស់ហ្នឹងហូបវាឆ្ងាញ់ណាស្រក់ទឹកមាត់រហូតបានប្រពន្ធហ្នឹងថាអោបងឯងបងហើយចុះបងឯងរាល់ថ្ងៃនោះវាក្រណាស់ទៅឥឡូវធ្វើខ្ញុំអ្នកចាត់ចែងឲ្យហើយធ្វើឲ្យយើងចែកអា7ជួរផ្ទះទាំងនេះ7ជួរផ្ទះខាងក្រោយ7ជួរផ្ទះខាងស្ដាំខាងឆ្វេងធ្វើឲ្យយើងចែកពួកគាត់ដែរទៅ
្នុងកម្ពីប្រាប់ថាដូចគេយកបឋមមកកោបក្បាលគាត់អញ្ចឹងអាពាក្យដែលធ្វើចែកហ្នឹងណាញោមយះនាងឯងប្រហើណាត្រកហ្នឹងត្រកម៉ែឪនាងឯងណាហើយម៉េចអ្នកអំពិលជួផ្ទះហ្នឹងម៉េចត្រូវខ្សែស្រឡៃនាងឯងណាអេមកចិត្តល្អម្ល៉េះយកត្រកឯណាយកទៅកុំយករបស់យើងចឹងបានប្រពន្ធគេដាក់អោផ្លិចនៅឃើញនៅប្តីឯវេរីថាវាខុសវាលើសណាញោមប្តីឯងវេរីចឹងក៏ថាវិញអើចឹងមិនអីទេមិនបាច់ធ្វើចែក7ជួផ្ទះអីទេបងអើយឥឡូវតាគ្រួសារយើងបានណាប្រពន្ធយើងកូនយើងហើយអ្នកបម្រើក្នុងផ្ទះយើងតែប៉ុណ្្នឹងបានណាទេអ្នកបម្រើប្រពន្ធកូនដូចគ្មានលឺណាគេចង់បាយះនឹងផងហើយបើចង់ចង់តែម្នាក់ឯងសោះមករកចិត្តល្អម្លេះប្រពន្ធកូនមានតែលឺឃ្លានតែហ្នឹងណាអត់ផងប្រពន្ធក៏គិតតាមតាណាចឹងឥឡូវបើឯងហូបតែឯងក៏បានដែរមិនបាច់ធ្វើចែកអាណាទាំងអស់ក្នុងផ្ទះហ្នឹងហូបតែឯងហ្មងទៅឥឡូវចាំខ្ញុំជួយធ្វើទេកុំកាលណាយើងធ្វើចុះឡើងណាវាក្លិនហ្នឹងវាឈ្ងុយអាហ្នឹងវាឈ្ងុយណាស់ណាហើយបើក្លិនវាឈ្ងុយវាទៅចូលច្រមុះអាអ្នកបម្រើនៅផ្ទះយើងហ៎ហើយកូនយើងហ៎ហើយបើយើងស៊ីតែឯងមិនឲ្យគេវាមិនសមអញ្ចឹងដូចមិនកើតទេណាស់មិនបាច់ទេមិនកើតទេចាឥឡូវបើឯងទៅធ្វើនៅឯណាយានោសួរមើលគាត់ទៅធ្វើនៅឯណាគាត់ថាឥឡូវមិនបាច់ទេឲ្យប្រដាប់ប្រដាហ្នឹងមកយើងទៅធ្វើខ្លួនឯងចេញពីផ្ទះទៅទៅចូលព្រៃឲ្យស្ងាត់ទៅណាញោមទៅធ្វើកដាលព្រៃហ្នឹងឃើញទេកុំមកវាស្មុគឈួយដល់អ្នកណាទៅដល់កដាលព្រៃប្រាប់អ្នកទៅជាមួយហ្នឹងប្រាប់ថាឲ្យទៅយាមមកផ្លូវក្បាលខាងដើមបើមានមនុស្សណាមកហាមមិនឲ្យគេមកពួកកណាគេមកគេឃើញគេសុំណាញោមដល់ណាហាមឲ្យគេមកអញ្ចឹងនៅហ្នឹងហើយប្រាប់ទៅផ្លូវទៅណាបើគេសួរផ្លូវទៅណាផ្លូវទៅណាប្រាប់គេទៅតែកុំឲ្យគេមកផ្លូវនេះព្រោះយើងកំពុងតែធ្វើបាយយ៉ាហេវញោមពងហេវមានសម្បត្តិប៉ុណ្្នឹងដែរដល់សទ្ធិប៉ុណ្្នឹងដែរធ្វើបាបខ្លួនមែនទេញោមណោះណាញោមណោះមនុស្សយើងហ្នឹងឯងក៏មានធ្វើបាបខ្លួនដែរណាតើមានលុយមានកាក់អីប៉ុន្តែហូបហូបមិនសូវជូនឲ្យតែហូបសួរនេះ1គីឡូម៉ាន 35,000 អានោះ1គីឡូម៉ាន 45,000 ចាក់នេះ1គីឡូម៉ាន 5,000 អើយកនេះមក 5,000 ទៅវាមួយណាញោមពេលខ្លះវាទៅមួយបើគិតពេកដល់គិតពេកទៅមួយដើម្បីសេចក្តីសុខខ្លួនដើម្បីទ្រព្យសម្បត្តិខ្លួនប៉ុន្តែអត់មានគិតពីសុខភាពរបស់ខ្លួនមែនទេញោមប្រឹងប្រឹងពីព្រឹករហូតថ្ងៃថ្ងៃរហូតយប់ប្រឹងដើម្បីលុយតែអត់មានប្រឹងដើម្បីសុខភាពចាស់ដល់ទៅពេលបានលុយសុខភាពធ្លាក់ក្រឹបគិតអីមកនរណាអ្នកចាយមិនស្ដាយងប់ហ្នឹងមែនទេញោមដល់ផ្ទះ7 8 9 25កន្លែងវិញណា
បានណានៅបើយើងងាប់បាត់នេះវាមិនសំណោះងាប់ទៅហើយមែនទេញោមណាណាញោមណាហើយដោយតាហ្នឹង80 40កោតនេះបានណាចាយបើសិនតាហ្នឹងងាប់បាទឥឡូវយើងកុំនិយាយរឿងតាហ្នឹងទៀតណាញោមណាចូលទៅនៅក្នុងព្រៃព្រះបរមពោធិសត្វតកើតជាសកៈកូនមេតលីទេវបុត្រសូរិយៈទេវបុត្រចន្ទៈទេវបុត្រនឹងសាត្រូវជាតាត្រូវជាឪត្រូវជាតាទួតដែរកាលជំនាន់មុនគេទៅទេវតាអស់ពួកគេធ្វើទៀនហ្នឹង6សាលាហ្នឹងគេបំពេញបន់រហូតហ្នឹងដោយឡែកតែត្រឹមជំនាន់ចៅហ្នឹងតាលុបសាលាទៀនដែរចោលអស់លីងកំពុងតែចំអិនបាយយ៉ាស់តែម្នាក់ឯងហ្នឹងណាញោមសិកៈមកនិមិត្តខ្លួនធ្វើព្រាមឡើងចាស់មកព្រាមចាស់ដើរកាន់ឈើច្រត់ញ៉ែញ៉ោញាញោមកតាមមកដល់សួរអូលោកសេដ្ឋីខ្ញុំចង់ដឹងផ្លូវណាផ្លូវទៅក្រុងបរិញ្ញាស័យលោកសេដ្ឋីបានសេដ្ឋីទៅអីចាអ្នកយាមក្រៅនោះវាអត់មើលឃើញតាហ្នឹងមកទេឲ្យនឹងផ្លូវក្រៅវិញមិនបានបដឲ្យតាហ្នឹងមកដល់នេះណាផ្លូវបរិញ្ញាស័យទៅណោះទៅទៅទៅឲ្យត្រង់ណាដល់ហើយអីលោកសេដ្ឋីធ្វើអីហ្នឹងឆ្ងុយឆ្ងុយហ្មែនធ្វើអីទេអត់មានធ្វើអីទេទៅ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 បញ្ញាទៅអីលោកសេដ្ឋីហើយប៉ុនតែហាវបើមានអីឆ្ងុយឆ្ងុយឆ្ងាញ់ឆ្ងាញ់ខ្ញុំសុំខ្លះមកលោកសេដ្ឋីអ្នកអាពាកដែលគេសុំហ្នឹងដូចគេមកកាប់បថៅអញ្ចឹងណាញោមវាចង់មកក្បាលហ្នឹងវាឈឺចាប់មកឲ្យគេសុំហ្នឹងហ៎ញោមអត់ទេអត់មានទេគ្មានចំណែកណាឯងទាំងអស់ចឹងបានត្រៀមនឹងពោលអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំក្រំតែរបស់របរហូបចុកបន្តិចបន្តួចប៉ុណ្ណឹងក៏រិះក៏កំណាញ់គេមិនមែនហៅថាអ្នកមានចិត្តល្អទេសេដ្ឋីឮស្ដាប់ឮគាត់នេះឌៀមដើមអញតើអើឡើយកុំអាទៅនៅហ្នឹងចាំយើងឲ្យបន្តិចនៅហ្នឹងចាំសិនហើយចឹងចាំបន្តិចបើមិនឲ្យយាយសួយទៅដល់ក្រុងនិយាយដើមឯងទៅសេដ្ឋីហ្នឹងអាក្រក់ចាំខាត់ឡើងសិនឡើងចាំតិចចាំឡើងទៅឲ្យតិចណាឲ្យតិចអត់ឲ្យច្រើននិយាយគ្នាហើយឲ្យតិចមកសទុះទេវបុត្រមួយទៀតសូរិយៈទេវបុត្រមកទៀតនិមិត្តធ្វើអ្នកតាចាស់ទៀតដើរបន្តិចមកទៀតសួរទៅអោលោកឲ្យលោកមានដឹងផ្លូវណាទៅពរិញ្ញាស័យទេលោកតែថៃនឹងឆ្ងល់ចាអ្នកនៅមុខវាទៅណាមិនក៏ឲ្យតាតាមកពីអ្នកហ្អែកមកសួរហើយថៃថ្ងៃហ្នឹងថៃមិនបានរកដល់ពរិញ្ញាស័យថ្ងៃហ្នឹងវាថៃបានតែព្រាមណាអូលោកសិថៃទេហើយសុំទោសអត់ដឹងថាលោកសិថៃខ្ញុំហ្នឹងវាវង្វេងផ្លូវឲ្យចាស់ហើយណាលោកសិថៃចង់ដឹងថាផ្លូវណាទៅពរិញ្ញាស័យខ្ញុំវាវង្វេងតើត្រង់ត្រូវហើយអីដូចឈ្ងុយឈ្ងុយលោកសេដ្ឋីធ្វើអីហ្នឹងខ្ញុំដាច់អាហារ3 4ថ្ងៃហើយលោកសេដ្ឋីហើយឲ្យខ្ញុំសុំខ្លះមកណែណែខ្ញុំប្រាប់ខ្ញុំគេចពីប្រពន្ធខ្ញុំគេចពីកូនខ្ញុំគេចពីអ្នកផ្ទះខ្ញុំមកនេះតែម្នាក់ឯងទេណាកុំមកតាមស៊ីស៊ីអាហ្នឹងកុំ
ទៅទៅគ្មានចំណែកណែឯងទេយើងអត់មានឲ្យណែឯងទេចាប់ដើមពោលទៀតណាសម្បត្តិស្ដុកស្ដំមានងារជាសិទ្ធិទ្រព្យសម្បត្តិ40កោតគ្មានត្រាបណៃចិត្តអាក្រក់ខួរខើក្រន្ធសុំបន្តិចសោះក៏មិនឲ្យធ្វើសិទ្ធិអីចង់នៅនឹងសិនហើយចាំយើងឲ្យបន្តិចញ៉ែនៅមើលញ៉ែនៅអាក្រក់ដែរកំណាញ់ដែរតែខ្លាចទៅដល់គេនិយាយដើមឯណោះចឹងតែហ្នឹងចាំយើងឲ្យបន្តិចអង្គុយចាំហ្នឹងហើយប្រឹងម្នាក់ឯងផ្លុំភ្លើងផងទៅដំទឹកផងទៅចំអិនមកយើងសម្ៃមើលរូបភាពហ្នឹងតាណោះហត់ណាស់ណាមើលទៅណាញ៉ែនៅហើយតាពីរអ្នកមិញមកដល់អង្គុយទៅងើយចាំមកហ្នឹងនេះហត់ណាព្រោះចង់អាហ្នឹងពេកហត់ណាស់មកសទុះស្រាប់តែចន្ទទេវបុត្រមកមួយទៀតណាតាព្រាមចាស់មកទៀតណាញោមសួរដូចដើមនិយាយដូចដើមថ្ងៃនេះអញនឹងបានស៊ីអត់នេះមកទៀតខាត់ទៀតណាហ្នឹងចាំយើងឲ្យបន្តិចស្រាប់ដល់ឆ្អិនណាតាតាព្រាមនឹង2-3នាក់នៅហ្នឹងឆ្អិនណាឥឡូវយើងឲ្យប៉ុន្តែទៅបេះស្លឹកឈើមកបេះឲ្យប្រាប់ឲ្យបេះស្លឹកកគីនេះនោះស្គាល់ស្លឹកកគីហ៎ស្លឹកកគីតូចឯធំតូចតូចអញ្ចឹងហ៎មែនទេញោមណោះអញ្ចឹងតូចតូចអញ្ចឹងគាត់ដឹងហ៎បើយកអាស្លឹកធំមកគាត់មិនត្រូវដាក់ច្រើនមកពេញស្លឹកហ្នឹងអញ្ចឹងទៅបេះស្លឹកកគីមកបានឲ្យបើអត់បើមិនស្លឹកកគីក្រៅពីស្លឹកកគីគឺមិនឲ្យជាដាច់ខាតតែឯង4-3នាក់ហ្នឹងអូស្លឹកកគីនោះមានអីលឺស្លឹកកគីប្រើរឹតឈោកដៃទៅបេះអាស្លឹកកគីនោះហែមកពៀនមកផ្ទាំងមកផ្ទាំងក៏ប៉ិនស្លឹកជាតិតម្រៃយកមកឲ្យសេដ្ឋីសេដ្ឋីសួរស្អីស្លឹកស្អីហ្នឹងកគីលោកសេដ្ឋីកគីតាមើលចុះមើលឡើងនិយាយចុះកគីឯងក៏ធំធំឡើងអីចឹងឃើញឲ្យបេះកគីអាហ្នឹងមិនកគីដាក់ធំប្រមាណក៏ដោយតែយើងឲ្យប៉ុណ្ណេះមិនដែលចាំបាច់តធំទេចែកតិចអើប៉ុណ្ណឹងហ្នឹងណាល្មមអត់មានទាទៀតទេណាល្មមប៉ុណ្ណឹងគាត់នេះគាត់ចាប់ផ្ដើមទៅលាងដៃលាងអីក្នុងទឹកណាញោមដើម្បីមកបរិភោគស្រាប់តែមេតលៃទេវបុត្រនិមិត្តធ្វើសត្វឆ្កែនិមិត្តធ្វើសត្វឆ្កែរត់ពីណាមកមកនោមដាក់អាក្នុងឆ្នាំងរបស់គាត់ហ្នឹងពងរៀបហូបហ្នឹងយោមកនិមិត្តមកនិមិត្តធ្វើឆ្កែនោមដាក់របស់គាត់ហ្នឹងបងនេះឡើងពីលៀងដៃវិញគឺឆ្កែពងនោមងាប់ចាក់អាឆ្កែហ្នឹងក៏មិនចង្រៃម្លេះដេញវាយឆ្កែពងហេវផងខឹងឆ្កែហ្នឹងទៀតដេញវាយដេញរត់ទៅអាឆ្កែជាធំទៅសត្វទៅឆ្កែប៉ុណ្ណឹងរៃវិញញោមបបិនតម្រៃមើលទៅដូចមិនសូវស្រួលត្រឡប់មកវិញតម្រៃនឹងដេញមកវិញភ័យរត់មកតាតា3-4នាក់នេះឲ្យជួយតាតា3-4នាក់នេះឲ្យជួយនិមិត្តខ្លួនធ្វើជាទេវតាវិញទាំងអស់អរិយចុះក្លាប់ចាក់អីពេញទឹកពេញដីចឹងថ្ងៃនេះថាមកវាផុតថ្ងៃនេះមកដូចវេទនាមបានទេវបុត្រទាំងអស់ហ្នឹងប្រាប់ថាយើងជាអ្នកនេះកម្មុនយើងជាអ្នកនេះកម្មុនយើងជាតាបណ្ណឯងយើងជាឪបណ្ណឯងយើងជាតាទួតបណ្ណឯងអត់មានមកចង់បានបាយាស់មកប៉ុណ្ណឹងទេតែចង់ប្រាប់ថាណឯងធ្វើខុសពូជហើយ
អ្នកឯងណាបើងប់ទៅណាមិនបានមកជាមនុស្សទេឲ្យតែបែបហ្នឹងទៅហើយទៅហើយប្រែតនៅរੂឯណោះយើងនេះឃើញនេះជីតាតាទួតឪនេះទេវបុត្រទាំងអស់មកពីអីរក្សាសាលាទៀនហ្នឹងធ្វើទៀនហ្នឹងរក្សាសិលហ្នឹងបំពេញបុណ្យហ្នឹងហោហែរហូតចេះរឿងអីណែឯងធ្វើខុសពូយើងអស់លីហ្នឹងមើលដូនតាដឹងមកស្ដីឲ្យចឹងល្អមិនកាលឪផឹកតិចតិចមិនឥឡូវកូនឯងផឹកម្ដងមកកែហេសូមែនទេញោមណាឧទាហរណ៍ណាឧទាហរណ៍បើនេះទីទៅទេវតាគេមកវិញគេប្រាប់ចាត្រប់សម្បត្តិយើងរក្សាទុកតែសម្រាប់ធ្វើទៀនទំនុកបំរុងគ្រួសារអ្នកឯងនេះកំណាញ់ទាំងមាត់ខ្លួនឯងកំណាញ់ទាំងគ្រួសារអ្នកជិតខាង7ជួបផ្ទះជុំវិញទាំងអស់ធ្លាប់តែគេរាប់អានប្រមាណតំណមកហើយឥឡូវគេស្អប់អ្នកឯងគ្រប់តែគ្នាតើហេតុអីបានអ្នកឯងមិនធ្វើតាមយើងកាលពីមុនមកបើតើបែបនេះទេណាអ្នកឯងនឹងអន្តរាយអស់ចាប់ដើមភ័យចឹងខ្ញុំសុំទោសខុសពូជខុសពងខុសវងតកូលពូជពងអ្នកធ្វើទៀនអ្នកបំពេញសិលធ្វើអំពើល្អខ្ញុំបែរជាវាយសាលាទៀនចោលអស់ខ្ញុំមិនចែកទៀនចាប់ពីពេលនេះតទៅខ្ញុំនឹងសាងសង់វាឡើងវិញឃើញទេខ្ញុំសាងសង់ឡើងវិញហើយនឹងរក្សាសិលឡើងវិញហើយខោអាវប៉ះប៉ះចាស់ចាស់នេះបោះចោលពាក់អាថ្មីវិញអាទេសល្អល្អយកមកប្រើវិញអាចាស់ចាស់យកទៅចោលឃើញទេញ៉ែនោះហើយបាយជប់ហូបចុងកហូបបាយធំធើងគេចាប់ពីពេលហ្នឹងមកក៏កែខ្លួនធ្វើដូចមុនទៅស្លាប់ទៅបានទៅទេវបុត្រមែនឃើញទេញ៉ែនោះសរុបមកវិញសម្រាប់យើងលោភៈហ្នឹងណាបើវាលោភខ្លាំងរហូតលែងហូបខ្លួនឯងអញ្ចឹងញោមញ៉ែនោះយល់ទេញ៉ែនោះហ្នឹងលោភៈកាន់តែខ្លាំងកាន់តែធ្វើឲ្យខ្លួនឯងវេទនាអញ្ចឹងល្មមល្មមយើងកុំក្តាប់ខ្លាំងពេកណាញោមណាណាក្តាប់ខ្លាំងពេកញោមសាកយកផុកមួយដៃឲ្យញោមសុបាច់វាខ្លាំងវាជាប់ហ៎នេះបញ្ចេញតាមច្បាប់នេះមែនទេញោមណាតែញោមណាណាបញ្ចេញតាមហ្នឹងអញ្ចឹងយើងធ្វើល្មមប៉ុណ្ណឹងទៅយកប្រមាណជាប់ប្រមាណយកប៉ុណ្ណឹងទៅមែនទេញោមណាប៉ែតទៅហើយហ្នឹងទៅចង់បានប្រមាណទៀតប៉ែតទៅហើយហ្នឹងបានចឹងហើយញោមហើយញោមមានប្រសាសន៍ថាដូចគុណអើយតាខ្លួនឯងមិនសូវចង់មកនេះប៉ុន្តែណាស់តានោះអាណិតអាចៅមកវាក្មេកភ្នែកខ្មៅព្រីចវានៅជាមួយតាំងពីតូចចាំបើចៅមួយម្លឹងហើយចាំបើញោមមានចៅដល់រាប់រយដោយយាយវិសាខាមិនវិញងប់ដែរយើងគិតយាយវិសាខាមើលកូនគាត់20ហើយក្នុង20មានកូន20ទៀតចឹងស្មើនឹងចៅគាត់20កូនម្នាក់មានកូន20ហើយកូន20អ្នកមាន20ដូចគ្នាហ្មងហ៎400ហ៎ញោមចាំបើចៅមួយវិញម្លឹងចាំបើចៅ400មិនគិតម៉េចដំបូងឡើយចៅម្នាក់គួរស្រឡាញ់របស់គាត់ណាស្លាប់ណាយាយវិសាខាយាយពីតាយំអើយយំយំចៅគាត់ណាញាតិញោមញាតិញោមចៅសុភាពផងស្លូតផងល្អផងស្អាប់ចៅនឹងស្លាប់យាយវិសាខាយំនោះយំចៅនឹងវាល្អពេកទៅដល់វត្តពពារាមថ្វាយអង្គព្រះអង្គព្រះអង្គហើយព្រះអង្គ
ចៅស្រីជាទីស្រឡាញ់របស់ខ្ញុំព្រះអង្គស្លាប់ហើយយំរហូតទឹកភ្នែកជោកខ្វល់រហូតបានប្រពុតលោកត្រាស់សួរតាមនាលឧបាសិកាចៅស្រីហ្នឹងគួរជាទីស្រឡាញ់មែនឬថាមែនចោះបើសិនជាចៅស្រីហ្នឹងមនុស្សនៅក្នុងសាវត្ថីនេះមានដល់ទៅ7កោដ្នាក់ចុះបើបានចៅល្អល្អប៉ុណ្ណឹងបាន7កោដ្នាក់តើឧបាសិកាយកដែរយកព្រះអង្គយកឲ្យតែល្អអញ្ចឹងចង់បានណាចុះបើម្នាក់យំម្លឹងចុះ7កោដ្នាក់ឧបាសិកាគិតយំរហូតដល់ខ្សោះខ្លួននឹងយ៉ាងម៉េចឃើញទេញោមញោមយល់ទេញោមយល់ទេចាំបើមួយកើតຕົកម្លឹងចុះ7កោដ្នាក់គិតម៉េចដោយគ្នាណាញោមចៅ4 10 20អ្នកបើញោមនោះអោបទៅសោតតែចៅអញ្ចឹង80ហើយរកអីបានទេទៅដល់វត្តចិត្តផ្អែមដាក់ជែក2កប៉ៅទៅដល់វត្តលោកឆានហើយប្រមូលអាចារ្យស្រាក់យល់ទេណាចៅចៅចៅផ្ទះបានអីស៊ីចៅវាមកពីរៀនបានអីស៊ីចៅហើយចុះយាយឯងប្រមូលអានេះទៅអីមែនបោះយាយឯងមកខ្ញាល់ចៅវាចូលចិត្តអានឹងមកពីរៀនវាស៊ីអានោះតាតាហ្នឹងចៅអញ្ចឹងយើងត្រូវគិតតែអានឹងហើយលោកភៈមែនទេញាតិញោមញាតិញោមហើយកាលណាលោកភៈអន្តរាយហើយអត់មានសល់អីទេលើកឯងញោមណោះល្មមល្មមលះបងខ្លះទៅកុំស្មិតពេកមែនទេញោមកំណាញ់រិះប្រតិបត្តិចង់មានមិនយ៉ាងធ្វើបាបបំពេញឃ្លានចង់ល្អប្រព្រឹត្តអាក្រក់ត្បិតខ្លាចក្ររស់អត់សិលធម៌ចិត្តអប្រិយអ្នកក្រធ្វើចោលលួចព្រោះអត់ឃ្លានអីចោះចោលអ្នកមានគេប្រឹងលួចព្រោះអ្វីមានពឹសដូចពស់រស់នៅនាំភ័យស្លាប់ទៅអវជ័យព្រោះតែតណ្ហាកម្មតែកាត់ក្តីឲ្យសត្វលោកមិនស៊ីសំណោកមិនមុសាកាត់យុត្តិធម៌តាមហេតុការប្រព្រឹត្តយ៉ាងណាបានមកវិញយ៉ាងហ្នឹងដូចជាថតរូបបាច់ជាប់បាច់ប៉ុណ្ណឹងមកវិញដែរមែនទេញោមណាណាញោមណាដូចគ្នាអញ្ចឹងអញ្ចឹងបានបុរាណលោកថាកັບព្រៃ3ព្រៃលោភៈព្រៃតោសៈព្រៃមោហៈមែនទេរក្សាព្រៃ10នេះរក្សា10វិញកັບ3ចោលពួកព្រៃនឹងវាអត់សូវតម្លៃដែររក្សាព្រៃ10ហ្នឹងឯងកម្មបត10បរានថាអញ្ចឹងណាញោមកម្មបត10ផឹកថ្នាំ5កញ្ចប់ផឹកបាណាមកកញ្ចប់អតនេទានាមកកញ្ចប់កាមេមកកញ្ចប់មុសាមកកញ្ចប់សុរាមកកញ្ចប់5កញ្ចប់ផឹក5កញ្ចប់ហ្នឹងជីហើយលែងឈឺហើយប៉ិនតាមតំណង2ណាញោមណាអឺគឺមានអ្នកហើយនឹងអបាទានឬមានអ្នកហើយនឹងតណ្ហាមានអ្នកនេះផឹកអា5កញ្ចប់នៅតែមានអ្នកទេអា5កញ្ចប់នោះអត់ប្រកែទេមែនទេញោមតោះមានអ្នកជើងឯងបាយខាងរឹងល្ងងម្លឹងមិនព្រមចុះញោមនរណាមានអ្នកនេះនៅមានតារាបណាប្រយោជន៍ខ្លឹមសារត្រូវអន្តរាអញ្ចឹងអា5កញ្ចប់នឹងបើថាអាមានអ្នកតอมអត់បានទេអត់ប្រកែទេលើកឯងញាតញោមបត់អាកាចឹងផឹក5កញ្ចប់តอมតណងដែលយើងហូបថ្នាំហើយយើងតอมតណងគេប្រាប់ហើយណាតอมអីខ្លះមិនចឹងឯងញោមណា
ណាតមកនេះតមកនេះតមកនេះចឹងផឹក5ក៏ចាប់តមកច្រើនទេតា2ហ្នឹងឯងមានអ្នកណាកុំគិតតែឯងហ្នឹងវាលយពេកអ្នកខ្លះក៏សិលខុសគ្នាសោះណាអួតសិលហ្នឹងទៀតណានិយាយឯងសិល5ហ្នឹងខ្ញុំ8ខ្ញុំ8និយាយឯងតែ5ឯង8ឯង8ខ្ញុំ8ឯងអេ5ហើយ8អត់មានហូបបាយមួយគ្នាបានទេ8ផ្សេង5ផ្សេងខ្ញុំ8ខ្ញុំ8ដែរគេតែគេខ្ញុំ8សល់8អត់សល់8មែនទេញោមកាន់តែសល់សោះនឹងអួតម្លេះមែនទេញោមមួយទៀតមានអ្នកមួយទៀតទៅអារាមទៅដល់វត្តហើយហ្នឹងណាយាយនោះមើលទៅដូចជារាក់តាក់ជាមួយនឹងចៅអធិការវត្តឯងនេះដូចមិនបានរាក់តាក់មួយចៅអធិការវត្តចេះសិក្ខាវត្តហ្នឹងគេប្រកាន់ប៉ះពោះណាគេនិយាយជាមួយតែយាយនោះឯងអត់និយាយមិនស្វាឯងនោះវាក្រណាស់ទៅឯងវាខ្វះវត្តធ្វើបន់ណាឃើញទេពេលខ្លះគេស្គាល់គ្នាគេស្និទ្ធស្នាលញោមម្នាក់មិនបានស្គាល់ក៏មិនហ៊ានស្និទ្ធស្នាលមានអ្នកបើមានអ្នកតែរហូតក្នុងចិត្តតែរហូតចឹងណាអា5ក៏ចប់ហ្នឹងដាក់ទៅអត់ប្រកែទេលឺហ៎ញោមញោមអើយចឹងផឹកឆ្នាំ5ក៏ចប់តាមតំណ2ណាញោមណាកាប់ព្រៃ3រក្សាព្រៃ10ផឹកឆ្នាំ5ក៏ចប់តាមតំណ2សូមអនុមោទនាទេវិឆ្នាំបណ្ដឹងចឹងនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមធុរតនតយស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាដល់ពុំខ្ពស់បំផុតក្នុងលោកសូមនមស្ការចំពោះព្រះគុណម្ចាស់ព្រះថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់ពីខ្ញុំព្រះករុណារោគាជេវន្តរាយាចឧបាណាជេឧបតវីបតិហេតិអានុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្េះនេះក៏សូមការពារបញ្ជាបងដល់ឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីទឹកចិត្តប្រគុណម្ចាស់អលោកពុទ្ធបរិស័ទទាំងអស់ចឹងរៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាសជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអិតោបរិញ្ញមយំធម្មទេសនាំទេសេសាមៈទីតីអំពីការប្រົບធ្វើបដនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាទាំងពីរព្រះអង្គ
នឹងលើកយកធម្មទេសនាដើម្បីសំដែងប្រគេនចែកជូនប្រគុណម្ចាស់ពុទ្ធបរិស័ទអស់លោកទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃសៅរ៍6កើតខែពុគុណឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី25ខែកុម្ភៈឆ្នាំ2023ដោយអិសរាធិបតីសម័យបុណ្យមានព្រះភិក្ខុយសសវត្ថោយមដារោឧបាសកប្រយមបាសិកាកញ្ញប់លោកយតពលោកអ្នកស្រីយាកំហៀងព្រមទាំងកូនលោកយ៉មលៀបអ្នកស្រីវង្សគន្ធាព្រមទាំងកូនលោកយ៉មភិរមលោកអ្នកទាំងអស់នេះបានមូលមតិគ្នាជាឯកច្ឆន្ទប្រົບផ្ដើមធ្វើពិធីបុណ្យតក្កិណានុបទាននិងបុណ្យគម្រប់ខួប4ឆ្នាំដើម្បីឧទ្ទិសកុសលជូនវិញ្ញាណក្ខន្ធរបស់ម្ចាស់តាព្រះវិន្ទទូចភឿនហៅលោកតាមលូនិងតក្កិណានុបទានជូនឧបាសិកាផាត់យីគម្រប់ខួប4ឆ្នាំឧបាសកប្រយតឧបាសិកាសុខវាងឧបាសិកាសៀងយឿងព្រមទាំងញាតិការទាំង7សន្តានដែលបានលះលោកនេះទៅកាន់បរលោកខាងមុខកម្មវិធីបុណ្យនេះប្រារព្ធនៅគេហដ្ឋានរបស់ឧបាសកប្រយមនិងឧបាសិកាកញ្ញប់ស្ថិតនៅភូមិកណ្ដាលឃុំត្រពាំងសក្រសាំងស្រុកបាទីខេត្តតកែវដូច្នេះនៅក្នុងវេលាគ្រានេះខ្ញុំប្រកករណាអាត្មាទាំងពីរព្រះអង្គបានទទួលការនិមន្តពីម្ចាស់បុណ្យគឺព្រះអង្គដារោឲ្យជាអ្នកទេសបុច្ឆាវិស័យជនីក្រែ2ដើម្បីឲ្យសំស្របទៅតាមពេលវេលាបើតាមមើលទៅបែបមិនទាន់សូត្រមុនផងណាគឺទេសមុនហេតុអីដោយសារថ្ងៃសៅរ៍អញ្ចឹងជាទទួលគេនេះនោះទៀតអញ្ចឹងណាញោមដល់ព្រះអង្គទៅក្រោយគេរំលែកម៉ោងបានមុនអញ្ចឹងទៅហើយនៅកន្លែងនោះបន្តិចទៀតក៏នៅនោះបន្តិចទៀតហ្នឹងវាកុំឲ្យខាតម៉ោងគេណាបងណាអញ្ចឹងឥឡូវទេសធម្មកតិកាចារ្យពីព្រះអង្គថ្វាយនាមថាមនិបាឡោជួនកកដាសប្ងៃគង់នៅប្រាសាទនាងខ្មៅជាព្រះមហាថេរៈនឹងជាអ្នកសួរបញ្ហាផ្សេងផ្សេងដែលចង់សួរឯលោកម្ចាស់ព្រះអង្គខាងនេះនាមលោកថាព្រះភិក្ខុចិត្តសារោលៀមសំណាងសប្ងៃជាសិក្រេតវត្តនំជាសូផងអញ្ចឹងញោមចាំស្គាល់អស់ហើយមែនទេនៅស្រុកនេះផងណាញោមស្គាល់ទេណាស្គាល់ច្បាស់ហ្នឹងហើយអញ្ចឹងអាត្មាក៏ញោមប្រហែលជាស្គាល់ដែរមែនស្រុកនេះទេណាហ្នឹងហើយស្រុកមកពីព្រៃអញ្ចឹងឥឡូវទេស
ុងនាងជាព្រះមហាថេរៈនិងជាព្រះអនុថេរៈតើបុណ្យនេះតក្កណានុពទាននិងបុណ្យខួបគម្រប់4ឆ្នាំកាលណាតែចេញខួបតក្កណានុពទានចេះគឺសិតតែអ្នកស្លាប់ទាំងអស់មែនទេញោមណាចឹងអត់មានធ្វើឲ្យអ្នករស់ទេគឺអ្នកស្លាប់ហើយម្យ៉ាងទៀតអ្នកស្លាប់នេះបើអ្នកតៃមិនអីទេប៉ិនបើជាប់សាច់ជាប់ឈាមជាប់ញាតិហ្នឹងគឺថាកតបកិច្ចរបស់យើងហ្នឹងគឺត្រូវតែធ្វើនឹងតែម្ដងកុំទុកចោលយូរពេកតក្កណានុពទានបន្តិចបន្តួចអតតម្មអីចេះតែធ្វើទៅណាញោមប្រហែលនៅរស់បាយមួយថ្ងៃគង់3ពេលព្រឹកកុយទាវទៅបបទៅថ្ងៃត្រង់បាយទៅល្ងាចទៀតហើយបើអត់តែមួយពេលញ័រសាច់ចុះបើ4 5ឆ្នាំបើនឹកឃើញអ្នកស្លាប់ម្ដងដូចមិនសមអីញោមឯនេះញាតិញោមភូមិកដាលនៅរស់មួយថ្ងៃ3ពេលហើយអ្នកស្លាប់4 5ឆ្នាំធ្វើម្ដងដូចមិនសមទេម្សាទៅវត្តដាក់បាតប្រគេនប្រសង់ទៅសិលទៅទៀតនឹងតក្កណានុពទាននឹងចេះតែផ្សាយបុណ្យឲ្យគាត់ទៅឯទាំងវោញាតិណាំងហោនទៅសុខិតាហោនទៅញាតិយោញាតិអើយញាតិហៅទៅញាតិទៅប៉ុណ្ណឹងតែគេដឹងញាតិយើងគេមកហើយបន្ទឹងសូមជូនដល់ញាតណាសូមឲ្យញាតរបស់ខ្ញុំទាំងឡាយរួចចាក់សេចក្តីទុកចោលអាហ្នឹងអពសំពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាប្រៀបដូចទឹកដែលពេញប្រៀបឬទឹកនៅទីទួលតើពេញហូរទៅកាន់នោះអាទីទំនៀបមកយ៉ាងណាទៀនដែលញាតញោមបញ្ជូនឲ្យទៅហ្នឹងឯងរមែងហូរទៅបាញ់ចឹងចុះបើនៅទីទួលលេអត់បើវះវាហូរផងណាតើអ្នកនឹងក្រោមបានទឹកអីមែនទេញោមណាណាញោមណាបើមិនបើវះឲ្យធំក៏ហីចុះឲ្យវាហូរបន្តិចបន្តិចទៅក៏បានដែរអពសើមកំពង់កណាញោមចុះបើលេង3ឆ្នាំស្ងួតខេងណាមើលក៏ក្រោះសោះក៏ក្រោះទឹកក៏អត់បាត់តនុបចិត្តពីលើសម្បូរទឹកតឯងអ្នកក្រោមអត់មានទឹកសោះអីនេះញាតិញោមយល់ទេញាតិញោមយល់ទេអញ្ចឹងមកប្រពុតលោកត្រាស់ក្នុងតរោកតសោលោកតយៈថាវរិវហាបុរាបរិពោរេទិសាករាំងផ្លូវទឹកទាំងឡាយមានទន្លេមានស្ទឹងមានបឹងមានបួរណាញាតិញោមរមែងពេញព្រៀបដោយមហាសាគរយ៉ាងណាណែអ្នកដែលស្លាប់នឹងនៅទីទំនៀបដែលត្រូវបង្ហូរបន់មកទឹះជូនទៅទៀនដែលទាយុទាយិកាទឹះទៅគឺដូចទីទំនៀបចុះបើហូរបន្តិចបន្តិចរាល់ថ្ងៃវាមិនធូរមែនទេញោមកុំបានស្លាប់ទៅលេងអស់ភិរៈហ្មងអេដាច់ខ្យល់បាត់ហើយអស់នៅរស់ព្រឹកទៅល្ងាចទៅព្រឹកទៅល្ងាចទៅសល់ដីម្ដុំមិនទាន់ចែកអស់នោះព្រឹកទៅល្ងាចទៅព្រឹកទៅល្ងាចទៅដល់ទៅពេលដាច់ខ្យល់ផុនដីឲ្យអស់អស់ហើយអស់ភារៈហើយងាប់បាត់ហើយ
ម៉ែមិនដែលលឺមាត់ឪមិនដែលថាអីຕົកចោលដូចសัตว์ដូចធាតអាហ្នឹងក៏វាមិនសមមែនមែនយាយញោមកតើដូច្នេះហើយបានបុរាណលោកថាព្រះណាទោះបីទៅជាឆ្អឹងធម្មតាប៉ុន្តែព្រះសម្រាប់យើងព្រះមិនមែនសម្រាប់អាត្មាទេព្រះសម្រាប់ញោមញោមមានម៉ែមានឪគឺព្រះរបស់ញោមញោមណាមានតួនាទីមានកូនមានចៅញោមជាព្រះរបស់កូនរបស់ចៅបើគេមិនគោរពគេមិនឲ្យតម្លៃគេមិនឲ្យលំទោនអាហ្នឹងវាស្មើនឹងឆ្អឹងគោឆ្អឹងកបីណាមែនឯងថ្លៃធ្នូមិនថ្លៃធ្នូអាស្រ័យយើងអ្នកឲ្យតម្លៃតើដូចមាសអញ្ចឹងណាម្នាក់ម្នាក់តែមាសថ្លៃណាមាសថ្លៃមកពីញោមឲ្យតម្លៃប៉ិនយកមាសយកទៅពាក់កកឆ្កែមកបើវាអបំបំបំឆ្កែនឹងវាឆ្ងល់ឡើយហើយមិនគួតទេម្ចាស់អីថ្ងៃនេះយកស្អីមកពាក់ឯងហើយមាសធ្វើវា5តឡឹងវាអត់មានសើចលីងឆ្កែមកពីវាមិនដឹងអាហ្នឹងវាថ្លៃមកពីវាអត់ឲ្យតម្លៃលើអាហ្នឹងប៉ិនបើមាសមួយខ្សែហ្នឹង5តឡឹងហើយសាច់មួយដុំវាយកសាច់ហើយវាអត់យកមាសហ្នឹងទេមែនទេញាតិញោមញោមមែនមែនញាតិញោមវិភាគមើលបាទដូចគ្នាអញ្ចឹងឆ្អឹងនឹងបើគេឲ្យតម្លៃវាថ្លៃបើគេមិនឲ្យតម្លៃឆ្អឹងនឹងវាថោកហើយបាទដោយព្រះធិតព្រះសម្មាសម្ពុទ្ធជាម្ចាស់បើគេឲ្យតម្លៃតែធិតពុទ្ធគេគោរពហើយគេបូជាហើយហ្នឹងហើយគេឲ្យតម្លៃហើយប្រទេសណាប្រទេសណាគេឲ្យតម្លៃប៉ុន្តែដល់រាប់ណាគេលែងឲ្យតម្លៃលើព្រះសារីរិកធិតរបស់ពុទ្ធគេលែងខ្វល់ទុកចោលចាំស្រួលពួកសាសនាផ្សេងកំតិចចោលផ្ទិចវាមិនឲ្យតម្លៃព្រះមែនទេញាតិញោមឡោះដូចញោមអញ្ចឹងឆ្អឹងម៉ែញោមតើចាំណាណែឲ្យតម្លៃសង្ឃឹមអាត្មាមកឲ្យឆ្អឹងម៉ែញោមណាអាត្មាឲ្យតែឆ្អឹងម៉ែអាត្មាដែរទេឲ្យតម្លៃមែនទេញោមណោះហើយបើដើរតែឲ្យតម្លៃឆ្អឹងគ្រប់តែញោមដែរនោះពេញចែកដីវត្តអញ្ចឹងឲ្យឃើញក៏ដឹងគោរពគុំព្រះអញ្ចឹងគេថាលោកឈួតលោកកកដាលទៅជន់ពេលណាឈួតដល់ថ្វាយអង្គមគ្រប់ចែកដីទាំងអស់គេមិនមែនថាយើងគោរពចែកដីគេថាយើងគោរពម៉ែឪគេនោះតែមិនមែនគោរពទៅខុសទេប៉ុន្តែវាអត់ទំនងមែនទេញាតិអូនអញ្ចឹងញោមខ្លួនឯងអ្នកឲ្យតម្លៃលឺហ៎ញោមណាហើយញោមនៅទីខ្ពស់អ្នកស្លាប់គេនៅទីទាបណែញោមនៅទីខ្ពស់អ្នកស្លាប់នៅទីទាបញោមមានទឹកបង្ហូរចុះទៅក្រោមចឹងអាស្រ័យញោមបើកអង្វះឲ្យធំមិនក៏ឲ្យតូចអេតែកូនមកបើកឲ្យធំពេកបងធានាគេរាល់ខែណាចឹងបើកតូចតូចតិចទៅឲ្យសំរុំទៅមែនទេញោមណោះអេតែកូនណាមិនចាប់ធានាគេទេប៉ុន្តែណាស់តែការរងៃហ្នឹងហើយចឹងបន់តិចទៅការគេចងចំណងដៃគេចាប់សងគេទៅប៉ុន្តែតិចតួយតាតាំចេះទៅបញ្ជូនតិចតិចទៅមែនទេញោមណោះកុំឲ្យដាច់មានរឿងអីត្រូវដាច់ប្រហុកច្រាំយ៉ាងទៅទៅវត្តក៏មានទៅពិបាកអីមែនទេញោមឆ្ងាញ់ផងអានោះចាំបាច់តើមានហូបឆ្ងាញ់អីមែនទេញោមត្រីឆ្អើរហើយបុកកសាំងហើយបើមិនចឹងត្រីឆ្អើរបុកមួយ7ឆ្ងាញ់រពធោបើហើយណាស់តែញោមហ៊ានយកទៅណាមិនណាស់អត់ហ៊ានណាលោកមិនប្រកបអីណាមែនសរសេរនៅលបងវត្តថាអ្នកយកបុកកសាំងសັບស្វាយទឹកត្រីត្រីឆ្អើរហាមចូលអត់មានសរសេរទេបើ
ចាំតលតែញោមមានសាច់តលតែញោមមានហូបឆ្ងាញ់ហើយដល់តែទៅដល់លោកនោះអាខ្លាញ់ក៏លើសអាស្ករក៏លើសអាស៊ីតក៏លើសដាក់អាហ្នឹងទៀតឆាប់ងាប់ហ្មងអញ្ចឹងកុំបាច់តលតែឆ្ងាញ់ពេកតលល្អពេកប្រហែលអាចធ្វើទៅបានធ្វើទៅយល់ទេញោមយល់ទេអាយាស្មាអនុធរៈមនីលអនុថែទេសនេះទេសបើកផ្លូវតើដើម្បីបានឱកាសសួរទៅព្រះអនុថែនឹងថាយើងនៅទីខ្ពស់អ្នកស្លាប់នៅទីទាបឬគេហៅតែយើងនៅទីភ្លឺឯអ្នកស្លាប់នៅទីងងឹតតើព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ដូចម្ដេចរបៀបបញ្ជូនបុណ្យឲ្យអ្នកស្លាប់ដែលនៅទីងងឹតតើធ្វើយ៉ាងដូចម្ដេចទើបដល់អ្នកស្លាប់សូមអនុថែនិមន្តវិសេចនីសូមអនុមោទនីតែមាត់ធោរតនតយស័កខ្ញុំព្រះករុណាជាអង្គម្ចាស់សូមក្រាបសំពះនមស្ការប្រជុំ3នៃព្រះត្រៃរតសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គម្ចាស់មនិបាឡោជួនកកដាដែលមានប្រវត្តិមានគង់លើក្រេធម្មវាសនៈក្នុងពេលវេលាគ្រានេះមានប្រវត្តិមានស្ថិតនៅក្នុងរោងបញ្ញកម្មចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាដែលបានគោរពនិងអញ្ជើញចូលរួមស្ដាប់ព្រះធម៌ទេសនានៅក្នុងពេលវេលាថ្ងៃនេះនឹងដោយថ្ងៃនេះខ្ញុំគុណាត្មាភាពបានឱកាសសំគូដើម្បីសម្ដែងព្រះធម៌ជាធម្មទានដល់លោកម្ចាស់គ្រប់ព្រះអង្គដល់ពុទ្ធបរិស័ទគ្រប់រូបទាំងអស់គ្នាដែលកំពុងស្ដាប់នៅនឹងទីនេះនឹងបានជាធម្មទានដល់លោកម្ចាស់គ្រប់អង្គពុទ្ធបរិស័ទគ្រប់រូបទាំងអស់គ្នាដែលកំពុងតែទស្សនាតាមការ live តាមបណ្ដាញសង្គម Facebook ឬក៏តាមប្រព័ន្ធ YouTube ជាដើមក្តីនឹងថ្ងៃនេះបានឱកាសសម្ដែងធម៌ទេសនាក្រេពីមកទឹកដីខាងសាលាតកឹមនេះដូចជាមកបាន 4-5 ដងនឹងប្រទេសបាន 4-5 ដងអញ្ចឹងទៅឧស្សាហ៍ទីស្ដីយកគេថាគេពីទៅគេឈប់មុនមកនឹងថ្ងៃនេះដោយព្រះអង្គអនិច្ចជននេះនឹងដែលទើបតានិមន្តមកពីអូស្ត្រាលីនឹងឮសូរថានៅអូស្ត្រាលីនឹងប្រហែលជាស្អាតសំរុំសង្ហាអីជាងអ្នកនៅស្រុកខ្មែរទៅទៅទីនោះវាច្រើនសបោអីឆាន់សតប៊ឺកឺភីសាឯណោះដល់តែពេលមកមើលមុខទៅវាដូចគ្មានស្អាតអីជាងលោកភ្នំសូប្រមាណផងហើយបើយើងគិតមែនតែនទៅថាបើប្រៀបជាមួយព្រះអង្គជួនកកដាគឺចប់ហ្មងមើលដូចអត់ស៊ីគ្នានឹងអ្នកនៅអូស្ត្រាលីខូចថ្មិញដូចអ្នកនៅស្រុកខ្មែរដែរនឹងញាតិញោមបានស្ដាប់ទេរៈដឹកការរបស់ព្រះអង្គមហាថែលោកសម្ដែងអំពីការចេះឲ្យតម្លៃលោកអ្នកដ៏មានគុណរបស់ខ្លួនឯងនៅរស់ក៏ដោយដល់តែពេលស្លាប់ទៅវិញក៏ដោយក៏ត្រូវចេះឧស្សាហ៍នឹកឃើញជាយាមដើម្បីញ៉ាំងពិធីបុណ្យតិចតួចស្ដួយស្ដាងអីសម្រាប់ឧទ្ទិសជូនគាត់ហើយព្រះអង្គមហាថែលោកថាតើធ្វើរបៀបម៉េចទៅបើគាត់នៅទៀតហើយយើងនៅពោះឬក៏មួយទៀតថាគាត់នឹងស្លាប់បាត់បង់ជីវិតទៅហើយគឺនៅទីកន្លែងដែលងឹត
ចំណែកយើងនៅទីកន្លែងដែលលឺញាតិញោមទាំងអស់គ្នាដឹងហើយថាអ្នកស្លាប់ទៅទោះបីជាញាតិមិត្តរបស់យើងប្រមាណអ្នកក៏ដោយយើងមិនដែលដឹងទេមិនដែលដឹងថាខ្មោចញាតិរបស់យើងទៅកើតកន្លែងណាគឺអត់ដែលដឹងមែននេះញោមអឺញោមភូមិសាលាតកឹមអត់ដែលដឹងទេឪពុកម្ដាយក្ដីញោមបអាត្មាក្ដីដូចជាញោមព្រះអង្គជួនកកដាក្ដីបួសហើយហ្នឹងណាញោមដល់តែពេលគាត់ស្លាប់ទៅហើយនោះយើងអត់ដឹងគាត់ទៅកើតជាស្អីមិនដឹងជាកើតជាមនុស្សឬក៏ទេពតាកើតនរកកើតប្រែតអសុរកាយដេរិច្ឆានអត់ដឹងត្រង់ចំណុចដែលថាយើងមិនដឹងនឹងឯងយើងចេះញ៉ាំងជីវិតរបស់យើងនឹងឲ្យល្អត្រឹមត្រូវនឹកឃើញគុណគាត់អ្នកដែលនឹកឃើញគុណម៉ែឪអ្នកនោះមិនសាប់សូន្យទេអ្នកនោះមិនចេះរលីទៅណាទេទោះបីជាទៅទីចិត្តកន្លែងឆ្ងាយអីយ៉ាងណាក៏ដោយក៏សុខក៏ចម្រើនដែរហើយដោយព្រះអង្គម្ចាស់ខាងនេះលោកទៅរហូតដល់អូស្ត្រាលីសុខចិត្តជិះយន្តហោះមកធ្វើបុណ្យឲ្យម៉ែឪមែននេះញោមនឹងនៅហោតណានៃនោះចុះចំណាយយើងគ្រប់គ្នាមិនមែននៅឆ្ងាយណានៅចិត្តនឹងនៅគៀកគៀកនឹងគ្នានៅជាមួយនឹងគ្នាក៏ប៉ុន្តែអ្នកខ្លះទៅគាត់នឹកមិនដល់គិតមិនឃើញយូរយូរនោះគិតថាម៉ែឪបាក់ខ្លួនឯងជាមនុស្សធម្មតានិងជាមនុស្សមិនសូវជាអស្ចារ្យអីប្រមាណតែបើយើងចេះគិតឲ្យវែងឆ្ងាយទៅឲ្យច្បាស់លាស់ពិតប្រាកដញោមគ្មានអ្នកណាសំខាន់ជាងម៉ែជាងឪទេមែនទេញោមមានពីណាសំខាន់ជាងម៉ែជាងឪទេប៉ុន្តែអ្នកខ្លះគេថាសង្សារគេសំខាន់ជាងអើញោមអ្នកខ្លះគេថាប្រពន្ធគេសំខាន់ជាងមែនទេញោមសំខាន់យ៉ាងណាក៏ដោយក៏ត្រូវចេះបែងចែកយល់ដឹងតាមឋានៈតាមតួនាទីថានេះជាម៉ែឪខ្ញុំត្រូវគោរពគាត់ប្រតិបត្តិជាមួយគាត់ធ្វើបុណ្យជូនគាត់អាហ្នឹងបានវាល្អវាសមនឹងកំណើតកើតជាមនុស្សមកវាអត់ខុសទេវាត្រូវកុំឲ្យថាមានម៉ែឪនៅរស់ហើយកូនចៅបង្កើតបាន4 10នាក់តែគ្រាន់តែកូនចៅខ្លះមើលមិនឃើញអាហ្នឹងឯងកូនអាក្រក់អីតរស៊ីអាណាមានទូបីបនប្រអិនមកជួយវាជួយមិនកើតទេបើប្រអិននៅផ្ទះមើលអត់ឃើញផងណាមែននេះញោមអឺញោមនឹងនៅផ្ទះមើលអត់ឃើញផងអាហ្នឹងអាត្មានិយាយគ្រាន់ថាចង់ជួយរំលឹកដល់ញាតិញោមថាប្រសិនបើមានលោកអ្នកដែលមានគុណនៅរស់អាចធ្វើបនឲ្យអញ្ចឹងធ្វើតបនឹងព្រះអង្គលោកសម្ដែងអំពីគុណតម្លៃឬក៏ដំណើររបស់បណ្ឌិតព្រះអង្គលោកសម្ដែងថាមាន4ចំណុចចំណុចទី1ព្រះអង្គលោកឲ្យឈ្មោះថាកតញ្ញូអ្នកណាដែលដឹងគុណអ្នកនោះឯងគឺជាបណ្ឌិតលឿនញោមគឺជាបណ្ឌិតហ្នឹងបានន័យថាអ្នកឆ្លាតអ្នកមានបញ្ញាអ្នកចេះលៃលោកចាត់ចែងអ្នកហ្នឹងបណ្ឌិតដែរមិនចាំបាច់ដល់រៀនចប់ឯណាសាលាជាន់ខ្ពស់ជាន់ទាបឯណាណីអត់ទេអញ្ចឹងអ្នកប្រាជ្ញលោកថាអញ្ចឹងញោមចំណុចទី1គឺកតញ្ញូកតញ្ញូនេះគឺជាប្រធាននៃបារមីទាំងពួងលឿនញោមទោះបីជាបារមីទាំងឡាយអត់មានដាក់តកតញ្ញូកតវេទីបារមីក៏ដោយតែប្រពុតជាម្ចាស់លោកថាកតញ្ញូនេះគឺជាប្រធាននៃបារមីទាំងពួងហើយគឺជាឫសគល់នៃកុសលទាំងពួងសួរថាឫសគល់នៃកុសលទាំងពួងរបៀបម៉េចញោមធម្មតាមេត្តាបិតាយើងបើយើងគោរពគឺបានបន់ច្រើនជាងគេមែនទេញោមព្រោះយើងកើតចេញពីគាត់ដល់តែយើងគោរពគាត់ទៅបានបុណ្យច្រើនជាងគេហើយដំណើររបស់ប្រពុតគ្រប់ជាតិទាំងអស់ញោមកើតជាតិណាណាក៏ដោយ
មិនដែលចោលទីពរឹងការដឹងគុណពីកតញ្ញូអត់ដែលចោលមិនដែលបោះបង់ម៉ែឪចោលទីសំបីតកើជាសត្វសេកពីកាភ្នែកក៏ដោយកើជាសត្វអ្វីក៏ដោយគឺមិនដែលចោលទេអាហ្នឹងយើងនិយាយអំពីដំណើរតម្លៃនៃជីវិតរបស់ខ្លួនឯងដែលកើតចេញពីណាត្រូវតែទៅជួយកន្លែងនោះវិញកើតចេញពីម៉ែឪជួយម៉ែឪដូចញោមធ្វើបន់ថ្ងៃហ្នឹងបន់បន់មិនមែនបន់តែឲ្យអ្នកស្លាប់តាញោមមែនតែប៉ុណ្ណឹងណាមិនមែនទេញោមនឹងអ្នកនៅរស់ហ្នឹងក៏យើងធ្វើបន់ឲ្យគាត់ដែរនឹងធ្វើបន់ជូនគាត់ចំណុចទី2លោកដាក់លោកឲ្យឈ្មោះតាអត្តសុទ្ធិនឹងធ្វើខ្លួនឯងឲ្យបរិសុទ្ធអត់ដូចជាញោមថ្ងៃនេះព្រះអង្គមហាថាលោកចង់ដឹងថាតើធ្វើរបៀបម៉េចទៅឲ្យបានបន់អ្នកដែលនៅទីទៀតដល់តែយើងដែលជាម្ចាស់អ្នកធ្វើបន់នេះជាម្ចាស់ខ្លួនឯងហ្នឹងធ្វើឲ្យបរិសុទ្ធសម្រាប់ខ្លួនឯងកុំចេះតែធ្វើបន់ធ្វើបន់រាយមាយសៅម៉ងធ្វើអញ្ចេះធ្វើអញ្ចឹងជួនកាលអ្នកខ្លះកំពុងតែធ្វើបន់ហ្នឹងអត់ទុកចិត្តខ្លួនឯងផងមិនដឹងបានបន់ឬមិនបានបន់អើញោមអញ្ចឹងយើងធ្វើខ្លួនយើងឲ្យបរិសុទ្ធតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តឲ្យស្អាតឲ្យត្រឹមត្រូវអត់ដូចជាព្រះអង្គម្ចាស់ម្ចាស់ដើមបន់ដូចជាញោមញាតិទាំងអស់គ្នាស្អាតហើយអារឿងកាយនោះវាអត់មានអីពិបាកទេគ្រាន់តែរៀបចំតុបតែងមកបន្តិចទៅមើលទៅវាសមរម្យហើយយើងដាក់ម៉ូតអីស្លៀកអាម៉េចធ្វើអាម៉េចទៅតាមឋានៈតាមវ័យរបស់យើងជាមួយអ្នកធ្វើបន់ក្នុងពុទ្ធសាសនាអញ្ចឹងទៅវាសមរម្យហើយញាតិញោមមើលអ្នកហុំសាលាតកឹមយើងឬក៏ភុំកដាលឬក៏ភុំអីពញ្ញាគុកអីប៉ណ្ណឹងយកទៅតរអណាទៀតញោមមែនទេអើញោមស្អាតអស់ហើយប៉ណ្ណឹងនោះបើចង់ឲ្យស្អាតជាងនឹងទៀតក៏ទៅមិនរួចដែរដូចយាយខាងនោះប៉ុណ្ណោះតរឯណាលើសនឹងតែប៉ណ្ណឹងមកបានតែញោមមែនទេនឹងយើងពេញចិត្តយើងត្រេកអរបុណ្យកុសលជាមួយលោកអរវាចារបស់យើងក៏ទៅស្អាតពាកសម្ដីឲ្យប្រុសថ្ងៃធ្វើបុណ្យធ្វើទានកុំទៅជេរកុំទៅបិចោកុំទៅឆ្លោះអានេះឆ្លោះអានោះវាអត់ល្អវាអត់ត្រូវបើយើងនិយាយទៅវាអត់ត្រូវហ្មងញោមមែនទេអត់ត្រូវធ្វើបន់គេមិនឲ្យឆ្លោះគ្នាទាស់តែងគ្នាតិចគ្នាចេះតិចគ្នាចុះអត់ទេរឿងធ្វើបន់ព្រោះព្រះអង្គលោកសម្ដែងថាបន់វាត្រូវស្អាតពេញដោយសេចក្តីបរិសុទ្ធត្រឹមត្រូវបន់ហ្នឹងបើកាលណាសេចក្តីបរិសុទ្ធត្រឹមត្រូវគឺវាអត់មានអំពើអីធ្វើឲ្យយើងសៅមងឯងនឹងអត់អាចសៅមងទៅកើតអាហ្នឹងចំណុចទីប្រមាណញោមអត្តសុទ្ធិធ្វើខ្លួនឯងឲ្យស្អាតឲ្យបរិសុទ្ធឲ្យត្រឹមត្រូវណាញោមបាយមកវែកស្ដែកមកគួរក៏ដោយទៅវត្តទៅវត្តដូចព្រះអង្គលោកថាអញ្ចឹងតាមលបងវត្តគេមិនដែលទៅសេហាមថាមិនឲ្យយកបុកស្វាយបុកអំពិលចូលវត្តណាញោមប៉ុន្តែញោមច្រើនតែធ្វើរឹកបន្តិចញោមខ្លះទៅវត្តទៅវត្តបើឯងយកបុកកពឹសទៅប្រគេនលោកដូចវាមិនសមដែរហើយបើឯងយកអារបស់ណាមិនល្អទៅវត្តជៀនពោទាយកទៅប្រគេនលោកដូចវាមិនត្រូវវាអត់ខុសអីទេមានប្រមាណធ្វើប៉ុណ្ណឹងមែនទេញោមមានប្រមាណធ្វើប៉ុណ្ណឹងសំខាន់យើងមិនបៀតបៀនអ្នកដតីបៀតបៀនសត្វសេះណាអត់ផងហ្នឹងយកតែឲ្យតែយើងជ្រះថ្លាយកទៅប្រគេនទៅលោកវត្តពញាគុកក៏ដោយវត្តប្រាសាទនាងខ្មៅក៏ដោយវត្តអង្គសក្លៀងក៏ដោយវត្តនំសោអាត្មាហ្នឹងក៏ដោយទៅរកដឹងតែបានបងតែញោមប៉ុន្តែយើងច្រើនតែចេះបើទៅវត្តបើមិនបានសម្លាប់សត្វអត់សុខចិត្តអើញោមអ្នកណាទៅវត្តបើមិនបានសម្លាប់សត្វអត់សុខចិត្តទេចាំមកគេទៅវត្តញាតញោមខ្លាចចូលសើយោមាន់ឆ្ងោចទៅគេលោកអត់នោះបើខំពីមាន់ឆ្ងោចអញហ៊ានទៅបុកកសាំងអញយកទៅយកទៅយកទៅប្រគេនព្រះអង្គជួនកាកដាមកឆាន់ដូចមាត់គេរំលោះនោះញោមលោកចូលចិត្តអាហ្នឹងញោម
ហើយជីវិតរបស់លោកយកអាត្មាប្រាក់និយាយដើមលោកបន្តិចក៏សារនៅជាមួយគ្នាយូរហើយតិចលោកទៅយកបកាបកងក្តាមសមុទ្រអីយកប្រគិនអត់ពេញចិត្តសូមតែបន្តិចអត់ចេះឆានញោមហើយស្អប់ផងអាផ្លែទូរៀននោះលោកស្អប់មកតែអ្វីដែលលោកចូលចិត្តគឺកពឹសលីងនិយាយត្រង់ហ្មងណាអញ្ជើញចាំសួរលោកក៏លោកចូលចិត្តជាងគឺកពឹសលីងទេបើយកមន់ខ្វាយអីមកទាខ្វាយមកលោកអត់ឆានទេតែបើមានកពឹសលីងលោកឆានតិចញោមអាហ្នឹងចំណុចទី2នៃញោមធ្វើខ្លួនឯងឲ្យបរិសុទ្ធអើញោមអោចំណុចមួយទៀតញ៉ាំងអ្នកដតីឲ្យបរិសុទ្ធអត្តសុទ្ធិបរសុទ្ធិនិងបរសុទ្ធិនឹងគឺធ្វើអ្នកដតីឲ្យបរិសុទ្ធដូចគ្នាបើយើងចេះដឹងចេះធម៌ចេះអាដូចលោកអាចារ្យដូចជាព្រះអង្គធ្លាប់បួសធ្លាប់រៀនធ្លាប់សូត្រអីយើងចេះបញ្ញៃបយលណែនាំគាត់ទាំងអស់គ្នាទៅនិយាយឲ្យធ្វើអញ្ចឹងក្រែងលោកវាមិនសមត្រូវទេវ័យរបស់យើងចាស់ទៅហើយបើយើងថ្ងៃអង្គុយលេងតាបៀវាមិនត្រូវអើញោមមួយថ្ងៃអង្គុយកោសតែឆ្នោតវាមិនត្រូវវាអត់សមវ័យចិត្តជាថ្ងៃហ្នឹងសោះឲ្យសព្រោះនិយាយពីអង្គុយកោសឆ្នោតដៃអាយុទៅត្រើភ្នែកអើតកមើលអានេះលេខម៉ានវិញម៉ាធ្លាប់ជីកឡានឃើញចេះឆ្នោតគេអង្គុយជុំនេះធ្វើស្អីគេណាគេអង្គុយកោសឆ្នោតដល់សួរទៅអីកោសឆ្នោតមិនដឹងឈ្នះមិនដឹងចាញ់ម៉ាមិនដឹងដែរអញ្ញាតញោមខ្លះអោទ្រូត្រះរកសិលរកទៀនចូលវត្តចូលវាយតិចចាស់ហើយណែតិចទៀតទៅអស់ហើយមុខនេះគ្មាននៅមួយទេមែនទេញោមទៅអត់ទាំងអស់ណាតែគ្រាន់តែវាមុនហីក្រោយតែប៉ុណ្្នឹងអញ្ចឹងបានថាបើយើងនៅមានជីវិតរស់នៅខំប្រឹងសំបុនឲ្យបានច្រើនណាញោមនឹងបរៈសុខភិនឹងញាងអ្នកដតីឲ្យបរិសុទ្ធទៅដោយព្រះអង្គជួនកកដាអញ្ចឹងលោកដើរទេសនាអង្គុយទេសនាប្រាប់គ្រប់សពទាំងអស់តាមប្រព័ន្ធ YouTube តតាមបណ្ដាញអាសង្គម Facebook នោះផងបង្កើតប៉ុស្តិ៍វិទ្យុឲ្យញាតិញោមស្ដាប់ផងមានទាំងអស់ញោមដល់តែពេលគេចេះដឹងអញ្ចឹងគេដើរប្រាប់អ្នកដែលមិនចេះដឹងណាញោមឲ្យគាត់ទាំងបានចេះដឹងហើយឲ្យបរិសុទ្ធចំណុចមួយទៀតទី4គឺសង្គហៈចេះជួយសង្គ្រោះគ្នាមានអ្នកឈឺស្កាត់យកប្រឡប់អ្នកអត់មានខ្វះខាតអីខ្វះខាតទៅនោះឲ្យចេះចែកគ្នាហូបខ្លះទៅអើញោមសាលាតកឹមក៏មានអង្គុយញុកតែខ្លួនឯងនោះចៃគេញុកខ្លះផងញោមមែនទេញាតញោមខ្លះដាច់ពេលនៅម្ដុំហ្នឹងមែនទេញោមដាច់ពេលដាច់ពេលអត់អង្គរតាមបាយដូចព្រះអង្គជួនកាក់ដាតមកដឹងប្រវត្តិលោកទាំងអស់ប្រវត្តិលោកពីមុនមកញោមនិយាយចំឲ្យបើនិយាយរឿងក្រមដឹងរកក្រមិនដឹងក្រកមួយក2វារកដាក់អត់បានវាអត់មានទេញោមប្រវត្តិលោកកំសត់ញុំដើរកាប់អស់លោកនឹងកាប់អស់លោកនៅចកាលើនៅខាងកើតវត្តវិលវ័នលោកនាំអាត្មាទៅមើលរហូតនឹងហើយបន្លប់អីយាយចេះយកអង្គពីនេះអង្គពីនោះឲ្យមកកំប៉ុងពីកំប៉ុងចប់កមាយកមកឲ្យនឹងញុំកំសត់ទៅណាញុំមែនទេអញ្ចឹងបើយើងដឹងថាអ្នកកំសត់បានយើងដឹងហើយយើងដល់ទៅពេលឃើញគ្នាអត់មានដាច់ពេលសងុយកាក់នេះញាតញោមខ្លះអាត្មាប្រាប់ត្រង់ហ្នឹងយាយខ្លះណាស់តម្រាំបាន1000 2000 សួរមកថ្ងៃហ្នឹងយ៉ាងច្រើនបានមាន20000ហ្នឹងយាយខ្លះសួរ15000ហ្នឹងផងមែនទេញោមហើយបើយើងមានលុយមានកាយចេះជូនគាត់ចាយវាទៅអាត្មានិយាយត្រង់មិនទៅអ្នកមានទេញោមមិនមែនស្គាល់ទេផ្ទះអាត្មាដើរតែចេះមិនតិចដល់មើលអាផ្ទះណាដែលស្អាតជាងគេរអានំគេដើមនៃកាយផ្ទះហ្នឹងអាត្មាបាត់តែចឹងប៉ុន្តែចិត្តទលាញោមចិត្តល្អមិនថាម៉េចឯងមិនឯកឧត្តមអុកញ៉ាទេតែដល់ពេលឃើញអ្នកអត់អត់អាត្មាចេះ
មានអីចេះទិញកាអោអីជូនគាត់មកកផ្លែដូចអត់មកធ្លាប់ជូនណាយាយចាស់ចាំប្រមាណអ្នកដែរយកកាអោយកជូនមានភេសជ្ជៈមានទឹកត្រីមានទឹកស៊ីអ៊ីវលុយ20ម៉ឺន10ម៉ឺនតាមកៅគួរចឹងតឹងនិយាយពីយមអត់មានធ្វើអីដឹងតែពីយមហ្មងនឹងគាត់រំភើបគាត់សុបាយចិត្តញោមសុបាយចិត្តហើយដើរអួតគេប្រាប់គេពេញភូមិហ្នឹងអស់នឹងពេញភូមិអស់ចឹងយើងយល់មិនមែនចាំបាច់ដល់តែយើងមានទ្រព្យអីច្រើនកកកបានយើងនេះទេយើងចេះជួយបន្តិចបន្តិចអញ្ចឹងទៅណាញោមជួយបន្តិចបន្តិចទៅអត់ដូចចាស់ចាស់អីព្រឹទ្ធាចារ្យអីនៅស្រុកយើងនេះដូចព្រះអង្គអីព្រះអង្គពនាមលោកព្រះអង្គអីព្រះអង្គយូរ៉ូអីណាព្រះអង្គរ៉ូនឹងព្រះអង្គរ៉ូព្រះអង្គរ៉ូនឹងបើមានលុយមានកាក់អីយើងមើលចាស់ចាស់ណាដែលគាត់ទីគាត់គាត់នៅម្នាក់ឯងអីខ្វះខាតអីជូនគាត់តាមលទ្ធភាពយើងទៅមែនទេញោមអឺញោមហ្នឹងហើយជូនគាត់ទៅហើយអស់លុយទៅនិយាយចាំអត់មានសបុតជនហោះទៅអូស្ត្រាលីវិញទៅបានហើយហើយយើងចង់ទៅដល់នោះអត់អីសុខមានអាណាដឹងទេញោមមែនទេតែគ្រាន់តែយើងវាសប្បាយចិត្តមកដល់ស្រុកខ្មែរមកដល់ស្រុកកំណើតរបស់យើងបានធ្វើបុណ្យហើយបានមានឱកាសសម្រាប់ជូនគាត់ហ្នឹងហើយដូចគាត់អត់អត់ជូនទៅមិនទៅខ្វាយមែនទៅពិបាកអីញោមមែនទេអឺញោមជូនគាត់ទៅអាហ្នឹងយើងចេះជួយសង្គ្រោះគ្នាហោះអ្វីដែលយើងធ្វើបន់សម្រាប់ឲ្យអ្នកដែលនៅទីងងឹតទៅបានមកប្រខែបន្តិចទៀតចោលព្រះអង្គជួនកាកដាលោករវល់ពីកន្លែងទៀតហ្នឹងគឺព្រះអង្គជួនកាកដាហ្នឹងតាតាសម្រាប់ក៏ស្ដាប់អង្គុយក៏ស្ដាប់អង្គុយនិយាយដើមគេផងស្ដាប់ធម៌ផងក៏មានដែរអាត្មាឮគ្រប់ផងមិនជិះទៅភ្នំពេញទៅណាទៅណីតាមេក្រូឮសូរចាក់តែព្រះអង្គលោកទេហ្នឹងញោមនៅកដាលពេញជីថ្ងៃមុនលឺសូតិនៅចិត្តអីចិត្តអើយវាមានឯករាជ្យមិនដឹងគេដាក់ស្អីទៅឲ្យលោកទេទាំងថ្ងៃបើគេចាក់សំឡេងទេយងអនុមោទនីហ្នឹងថ្ងៃមុនជីកាត់ពេញដែរប៉ុន្តែកន្លែងគេផឹកស៊ីលឺសូចាក់ដែរមែនទេយងគេហ្នឹងទៅគេចាក់លោកទេទៅគេមានរោងរបស់គេ7ថ្ងៃដល់ខាងនោះសោះកន្លែងគេមកជួបកន្លែងគេជួបជុំគ្នាកន្លែងគេអង្គុយស្វីតស្វីតគ្នាពីជីកាត់អាឡែងបតលេមកមានយងពោះផ្ទះបារាំងបន្តិចមកអនុមោទនីនិយាយលេងទេញោមស្ដាប់ក៏ស្ដាំស្ដាប់ក៏ហីចាំគេលោកក៏ឲ្យលោកតឹងទ្រូងពេកកណាសូមនិមន្តជ្រាបសាធុសាធុសាធុញាតិញោមមិញលោកគ្រូភ្នំសូទេយ៉ាងម៉េចវាបញ្ជូនបានឲ្យអ្នកស្លាប់មានស្ដាប់ដែរមែនណាអាត្មាសួរមានប្រមាណយ៉ាងមែនណាបាទយ៉ាងលេចអស់ហើយតែវាប្រុសពេកចាំបានថាពេកខ្លះថាទេសនាមកប្រាប់យកពីរបៀបរៀនទេរៀនស្ដាប់ទេកាលណាចាប់ផ្ដើមទេប្រកាសជាមានប្រធានបទគេដូចយើងតែងសេចក្តីយ៉ាងអញ្ចឹងនៅក្នុងតែងសេចក្តីប្រកាសជាមានសេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបញ្ចប់មែនទេញោមអញ្ចឹងញោមស្ដាប់ធម៌ទេដល់ពេលញោមដឹងថាប្រធានបទវាស្មើនឹងឈ្មោះគោលដៅប្រធានបទដែលត្រូវតែងសេចក្តីហើយហើយញោមស្ដាប់ម្ដងហើយញោមចាំមើលសេចក្តីកដាលហើយចាំមើលចុងបញ្ចប់ដល់រួចមកខែហ្នឹងញោមចាំមកដោយតែងសេចក្តីអញ្ចឹងឧទាហរណ៍គេដាក់ថា
កោសពីអ្នកពីក្បាលចុះទៅផឹកទឹកតើកោទាំងពីរហ្នឹងផឹកទឹកហើយទៅណាទៀតហ្នឹងកុំអាយើងស្ដាប់អត់យល់ទេវាអត់ដឹងទៅណាទៀតទេអញ្ចឹងចាំមើលសេចក្តីគេសិនគេចង់និយាយពីអីកោពីរហ្នឹងឧទាហរណ៍ណាហោមួយទៀតឧទាហរណ៍ថាឈើកោងវល់ពត់មនុស្សខ្ចាត់ប្រត់កុំយកខ្លួនបៀតចូលអធិប្បាយឃើញណាញោមអញ្ចឹងយើងដឹងហើយដឹងចំណុចប្រធានបទដែរហើយមិនបាច់ថាលោកទេវាអីមិញហើយណាគេចាំឯប៉ុន្តែយល់យល់ប្រធានបទនឹងយល់សេចក្តីហ្នឹងមែនទេញោមញោមនឹងលោកទេហ៎ក្នុងមកក្រែនៃធម្មទេសនាគឺតែងតែមានប្រធានបទគ្រប់ក្រែទាំងអស់នឹងប្រាប់កិលិសសំខាន់ឲ្យយើងរៀនស្ដាប់ធម៌ហើយប្រធានបទនោះនឹងប្រកាសមានអធិប្បាយក្នុងរយៈពេល1ម៉ោងប្រកាសណាក្នុងពេលដែលអធិប្បាយនោះប្រកាសមានការភាពប្រៀបធៀបផ្លូវធម៌ផ្លូវលោកអតីតកាលបច្ចុប្បន្នបុគ្គលិកអតីតឋានរឿងហ្នឹងចប់ហ្នឹងក្រែទេសនាចប់មកក្រែឃើញទេយកចាំបានសួរថាជិតគុណទេសរាល់ថ្ងៃមិនអត់ខ្វះធរទេសមក7គេចេះអានោះចាប់ផ្ដើមគឺគេទៅហ្មងចប់អេវ៉ាំងហ្មងញោមចេះអញ្ចេះថ្មមិនដឹងទេថ្មដឹងតែអេវ៉ាំងប្រមូលប្រយប្រមូលអស់កំរាយថ្មរាយអស់ឥឡូវតែនេះប្រមូលអស់អីគេគេអីទៀតមូលទៀតតែធ្វើម៉េចគេមុនមកទេហើយដល់ញោមចាប់មកមកក្រែគេដែរមិនដឹងខ្លឹមសារអីគេស្ដាប់អត់យល់ឃើញទេញាតិញោមញាតិញោមមែនមែនទៅរៀននៅសាលាបញ្ញាបត្រ4ឆ្នាំបរិញ្ញាបត្រផ្នែកគ្រប់គ្រងចង់ទៅរៀនមួយគ្រូហ្នឹងបង់សាលាមួយឆ្នាំ500400ឬ300អញ្ចឹងក្នុងមួយឆ្នាំបងប៉ុណ្ណឹងតើ300និង400ដុល្លារដែលបងមួយឆ្នាំហ្នឹងបានអីខ្លះមកវិញណាញាតិញោមញាតិញោមបានអីបានបុណ្យមែនបានបញ្ញាមិនមែនទៅរៀនហ្នឹងអង្គុយយកបុណ្យទេគឺទៅយកបញ្ញាឥឡូវបងលុយស្ដាប់ធម៌វិញហ្នឹងដែលអាចារ្យអង្គាសនេះតាមសទ្ធាជ្រះថ្លានេះចូលលុយដើម្បីស្ដាប់ធម៌ហ្នឹងលោកទេសមួយម៉ោងហ្នឹងបានអីហ្នឹងមានបានបុណ្យទេណាបានបញ្ញាបញ្ញាចេញពីលោកទេសហ្នឹងមែនទេញោមយល់យល់ញាតិញោមអញ្ចឹងយើងកុំអាងអីដល់ដល់ចូលលុយបានបុណ្យហ្មងបានផ្លូវណាឥឡូវធូរធម៌មកទៀតវាបានផ្លូវណាតាំងពីដើមមកអញ្ចឹងចូលលុយក៏បានបុណ្យដែរស្ដាប់ធម៌មែនទេមែនអញ្ចឹងទេអត់ឯកភាពមួយទៀតញោមទេចូលលុយមិនបានបញ្ញាមិនបើអត់ស្ដាប់ផងណាមែនទេញោមបងលុយសាលាមួយឆ្នាំ500ទៅរៀនគ្រប់ក្រងបងឲ្យមិនទៅរៀនផងណាឬក៏ទៅរៀនឲ្យមិនទាំងស្ដាប់គ្រូផងណាចេះមកពីណាមែនទេញាតិញោមគ្រូបញ្យលបញ្យលទៅយើងចុចទូរស័ព្ទធ្វើបងើយបានពីណាចឹងថតទេមិនខុសគ្នាទេចូលលុយចូលចូលហើយដល់បានបុណ្យណាមែនទេខុសស្រឡះ
បញ្ញាកើតមានព្រោះតែស្ដាប់នឹងមួយសត្វតាមយៈបញ្ញាហើយណាទី2ចិន្តាមយៈបញ្ញាគិតទី3ភាវនាមនៈមយៈបញ្ញាចម្រើនវាឲ្យកើនវិញអញ្ចឹងប្រហែលមើល3អត់មានលុយហ៎ចុះមិនត្រូវអង្គាសលុយហ៎អាហ្នឹងគេប៉ះបើអ្នកទេតើឲ្យមានកម្លាំងមកទេឲ្យស្ដាប់តើណាស់ញោមណាស់វាស្មើនឹងជួលមកនិយាយតានិយាយចេះត្មងណាអានឹងនិយាយទីផ្សារហ្មងចង់បានដូងផឹកវាអត់ចេះឡើងខ្លួនឯងជួលគេឡើងដូងហ្នឹងតាជួលហើយចុះមិនចុះអត់ណាជួលឡើងតានៅហ្នឹងក៏នៅដល់ស្ងាត់ជួលឡើងណាមែនទេយោដូចក៏ថ្ងៃចឹងគេមុនទេគេមុនគេទេដឹកគុណដល់ណាហើយអាហ្នឹងណាស់ណាស់តែមិនទាន់ដល់ចាំមើលត្រឡប់ទៅវិញបែកកង់ឡានមិនបេះមិនអាចទេសួរទេតែអញ្ចឹងចិត្ត20ឆ្នាំហើយតែអញ្ចឹងបើគេសំខាន់យើងតែមុនដល់ម៉ោងតើមែននេះយំណោះដល់ណាហើយដល់ណាហើយដូចលើកណានោះកាលមិនតាន់ធ្វើស្ពានអ្នកលឿងហើយនោះចេញវិញព្រៃវែងមកវិញអាកង់ក៏បែកអាស្អីក៏អត់ជីអាស្អីក៏អត់មានណាគេទេសួរមិនហើយនិគុណដល់កន្លែងអត់សតគេជួឡើងបេះដូងណាបេះបានហូបហើយចុះវិញហើយធ្វើណាតើអានេះបើនិយាយភាសាស្រួលស្ដាប់អញ្ចឹងមែនទេញោមណាស់អានេះភាសាហ្នឹងវាអញ្ចឹងវាស្មើនឹងបើនិយាយធោះឲ្យញោមស្ដាប់ហើយញោមតែមិនដឹងបានអីឲ្យលោកជាប៉ះបើហាបុជាធោះទេសនាហើយមិនមែនតែឥឡូវទេសួរតាតាអ្នកធ្លាប់បោះឲ្យតែអ្នកទេសនាសបោលៀបហើយតាំងពីព្រះអនន្តឡើងទៅសួរតាតាអ្នកធ្លាប់វិញមែនទេមើលញោមណាមានញោមណាធ្លាប់បោះហើយមើលតាតាហ្នឹងធ្លាប់បោះហើយតាអត់ទេអត់តាលើកអីធ្លាប់បោះហើយតាអត់មានទេចុះឯតានោះខាងនោះមានអ្នកធ្លាប់បោះទេតាអត់មានទេមែនយាយធ្លាប់បោះសម័យព្រះអនន្តឃ្លាំងធរអនន្តណាឃ្លាំងធរណាញោមបើគេហៅព្រះមិនជួបគឺគេហៅអនន្តហើយហើយដល់អនន្តសបោអត់មានណាចំណែនអនន្តទេព្រោះអនន្តចេះសំដែងធរសបោលៀបអញ្ចឹងគេនិយាយធរគេត្រូវប៉ះទៅអានឹងឯងមែនទេញោមណោះហើយមានណាគេត្រូវចំណែនដូចលោកទេចឹងណាតែលោកទេវាគួសំជាងអ្នកសោតមុនហើយវាតែចឹងតាំងដើមមកនោះមែនទេដឹកគុណចាស់និយាយមែនណាដឹកគុណនិយាយមែនណាគណាពេលខ្លះសោតមុនផងមកពីថ្ងៃផងស្អែកមកទៀតប៉ណ្ណឹងហើយដល់លោកគេទេគេមកបោកហើយចាប់អេវ៉ាំងគុណយឹបទៅបាត់ស្អែកអត់មកឆាន់ទៀតនៅវិញណាស់តែចឹងចាំដល់បនបើខុសគ្នាអញ្ចឹងណាញោមយល់ទេញោមយល់ទេយល់ទេអញ្ចឹងយ៉ាងណាមិញដូចគ្នាអញ្ចឹងធម្មទេសនាឲ្យញោមស្ដាប់មិនមែនទេសនាឲ្យញោមគិតថាចូលលុយស្ទះបានបនមែនទេស្ដាប់ឲ្យគិតឥឡូវអនុថៃលោកបជាអមេញថាក្នុងនាមយើងអ្នកបញ្ជូនឲ្យនេះគឺរនអ្នកមានសិលដើម្បីបញ្ជូនឲ្យអ្នកស្លាប់ទៅអ្នកមានសិលឃើញណាញ៉ែនទៅអ្នកមានសិលដើម្បីបញ្ជូនឲ្យអ្នកស្លាប់ទាល់តែញោមជាអ្នកធ្វើហើយនឹងអ្នកឧទ្ទិសប្របាទពំប្រសាជាតួអាងច្បាស់ហើយក្នុងតារោគុតសោតច្បាស់ហើយប្របាទពំប្រសាផ្លេចឧទ្ទិសប្រែតអត់បានទទួលមកយំមកស្រែកទៅដែរ
ម៉េចទៅព្រះអង្គបើធ្វើហើយមិនក៏នៅតែយំស្រែកទៀតព្រះអង្គព្រះមហាក្សត្រសួរអញ្ចឹងថាមហាក៏ពិតអត់បានទៅបានទៅបានរួចឃើញទេញ៉ែនោះ2 3ដងបានរួចអញ្ចឹងអត់ទៅគ្មានពាក្យអ្វីក្រៅពីពាក្យថាអ៊ីទាំងវោញាតអ៊ីទាំងនោះអ៊ីទាំងវោញាតតែណាហោនទុសុគតាហោនញាតយោមានពាក្យប៉ុណ្ណាទេហ្នឹងចូលមានឡើងញាតខ្ញុំសូមឲ្យញាតខ្ញុំដល់នៅសេចក្តីសុខចុះចុះបើយើងអត់ស្គាល់ឈ្មោះផងគិតមិនសួរញាតញោមបើតើតែចុចឈ្មោះចំហ្មងឧទាហរណ៍តាមលូឬក្នុងណាតើហៅតាមលូនឹងមកហ្មងតាមលូនៅនេះកើតមនុស្សយើងតាន់ចុះបើម៉ៃយើងកាជាតិមុនទៅកើតប្រែតតាន់រួចស្គាល់ឈ្មោះម៉ៃយើងណាញាតញោមស្គាល់ឈ្មោះម៉ៃយើងណាស្គាល់ហ៎ញោមស្គាល់ប្តីញោមកាជាតិមុនណាអត់ហើយអាត្មាស្គាល់ឈ្មោះប្រពន្ធអាត្មាជាតិមុនណាអត់តាមជើងលេខតែប្រពន្ធកាជាតិមុនដូច4ច្រើនអញ្ចឹងបានតាពលពតវាយចោលហ្មងប្រពន្ធច្រើនពេកងាប់មិនបានពលពតនឹងហ្នឹងបើកើតតែជានេះណាចេះលើសឧទាហរណ៍ទេណាស្មានមិនដឹងបើណាតែដឹងជាតិមុនស្មានមិនដឹងស្មានជាថាទៅជួរតែប្រពន្ធស្មានជាតិមុនស្មានស្គាល់ឈ្មោះដែរអត់ចុះម៉ែអាស្មានកាលពី8ជាតិមុនស្គាល់ឈ្មោះដែរអត់ចុះញាតប្របាទពំពិសាកាល92កាប់មុនគាត់ស្គាល់ឈ្មោះដែរអត់ចុះបើអត់នេះក៏នាំគ្នាមកយំរន់ញាតមែនថាប្រែគេចាំអ្នកស្លាប់នឹងគេចាំគេដឹងតែនឹងញាតគេលើគេញាតទេតែញោមអត់ដឹងប៉ុន្តែអ្នកស្លាប់គេដឹងតែនឹងញាតអញអញទៅរកផ្ទះហ្នឹងប៉ុណ្ណាតែយើងភ្លេចតែគេមករកចង្អប់ឯឡាយសំបងហ្នឹងឯឡាយដែរសំបងអាឡៃដែលលេងលបៃអាញាតមកអត់អីហូបនេះអត់ធ្វើបន់ឲ្យនេះញាតមកអត់ដឹងចឹងបានស្មានថាពេលខ្លះអ្នកស្លាប់នឹងគេចាំយើងដឹងថាយើងជាញាតរបស់គេចឹងមិនមែន92ផែនដីហើយណា92កាប់ហើយញាតប្របាទពំសាននៅតាមសួររគាត់ទៅចូលក្នុងផាត់ទៅកាប់ជួបប្រពុតកកសន្ធទៅសួរហ្មងតើខ្ញុំព្រះអង្គបានអាហារបរិភោគទេអត់ទេអត់ទេចាំមើលពុទ្ធក្រោយទៀតកោនាគកមនោត្រាស់សួរទៀតអត់ទៀតកសបៈសួរទៀតអត់ទៀតនេះពុទ្ធសាមណគោដំហ្នឹងបានហើយសួរទៅពុទ្ធសាមណគោដំត្រាស់បានទៅសួរថាឥឡូវសាសនាហ្នឹងហើយបានបរិភោគនោះប៉ុន្តែញាតិរបស់អ្នកឯងនោះពងធ្វើស្ដាច់ទៅល្អហើយទៅរត់ទៅតពាត់វាំងហ្មងចូលគិតទៅ 84,000 ពួកនៃសัตว์ប្រែកហ្នឹងមិនតិចណាពាត់វាំងយំយោហ្មងកាលហ្នឹងអត់ដឹងទេចុះយំឡើងលាន់ពេញទឹកពេញដីអត់លឺទេស្ដាច់ទុំមានលក់ណាមានអភ័យមានអព្រួយបានពុទ្ធតែហ្នឹងញាតមហាបពិតហេហើយខ្ញុំគិតមើលសួរតែប្របាទពើមិនសាស្គាល់ទេស្គាល់អត់បានអីស្គាល់មានអភ័យខ្លាចបានរីសម្បត្តិទេតើគេទាយមិនទេរឿងអីខ្លះតែតាមពិតដែលព្រះត្មងគឺលោកដឹងហ្មងនឹងញាតព្រះអង្គទេអញ្ចឹងបាទអាត្មាប្រាប់ញោមថាប្រហែលត្រឹមមួយជាតិមុនយើងមិនស្គាល់ញាតយើងនៅណាផងតែទៅចុចឈ្មោះមកចំមែនទេញាតញោមបើឥឡូវនៅក្នុងកំណើតជាមនុស្សឥឡូវនេះបច្ចុប្បន្ននេះនៅក្នុងច្បាប់រដ្ឋវេនីហ្មងគេឲ្យស្គាល់ទៅត្រឹមញាតិ7សន្តាននេះណា
លើ3ក្រង3កដាលមួយឯងខ្ញុំចាត់ទុកតែជាញាតណាញាតយងជាញាតហើយនៅក្នុងពុទ្ធសាសនាក៏ចាត់ទុកថាញាតដែរអំពើសណ្ដាននឹងដែរដូចគ្នាច្បាប់នឹងដូចគ្នាលើ3ក្រង3ហើយកដាល1មែនទេញោមណោះមើលលើ3អីខ្លះអត់ដឹងទៀតហ្នឹងថ្ងៃណាបានដឹងនេះយាយអូយាយលើ3គេរាប់ពីលើមកមុនមកតាទួតយាយទួត1តាយាយ2ម៉ែឪយើង3ឃើញទេខ្លួនយើង4ក្រុមយើងកូនយើង5ណោះអាចៅយើង6អាចៅទួតយើង7សណ្ដានយល់ណាស់ប៉ុណ្ណាយល់ឡាហើយសួរតែញោម7សណ្ដានចាំអស់នៅអត់អស់ទេណាឥឡូវនិយាយពីខ្សែតាទួតសិនតាទួតញោមអង្គុយកត់តាទួតអស់សិនណាតាទួតមានបងប្អូនម៉ែអ្នកខ្សែតាទួតហ្នឹងបងប្អូនតាទួតនឹងតើបងប្អូនតាទួតនឹងមានប្រពន្ធរបស់គាត់នឹងប្តីរបស់គាត់នឹងណាណាខ្លះចាំអស់ទេសណ្ដានទី1ពីលើមកឥឡូវយាយទួតយើងយាយទួតយើងមានបងប្អូនម៉ែអ្នកហើយបងប្អូនរបស់យាយទួតយើងប្រហែលស្រីម៉ានមានប្រពន្ធសាច់ថ្លៃប្រហែលអ្នកទៀតចាំអស់ហើយអត់អស់ទេអាត្មាបើនិយាយពីតែតាទួតអាត្មាត្រឹមតែឆាងហើយយាយម៉ៅណាតែម្ដំអង្គសំបងអង្គសំសួរតាឆាងគេស្គាល់តាឆាងតាទួតអាត្មាបិណ្ឌសួរចុំម៉ែឪតាឆាងណាគេស្គាល់តាគឹមហើយយាយមុំស្គាល់ចុះបងប្អូនតាឆាងបានទេអាត្មារាប់អស់នៅក្នុងទូរស័ព្ទអាត្មាសេតនោះនិយាយអាត្មានៅអាត្មាសំភារយាយអាត្មាទាំងអស់អ៊ំនៅសំភារអ៊ំទាំងអស់ដើម្បីឲ្យអា7សណ្ដាននឹងយាយស្គាល់ហើយមិនមែនស្គាល់យកតាណាយកទៅចុចឈ្មោះទេចុចមកអស់ទេស្គាល់នោះតែបើគេថាខ្សែណាគេណាខ្សែតាឆាងទៅទួតអូនោមិនណានេះទៅចៅបោះទៅចៅបោះតឡុងតឡុងប្អូនតាឆាងអូខ្សែហោគ្នាដែរខ្សែបោះតាទួតដែរគេណាយាយអានឹងអញ្ចឹងហ៎នោណាអូតាប្រាក់អើតាប្រាក់បងប្អូនតាឆាងដែរអើនោណាយាយដាក់អើយាយដើមបងប្អូនតាឆាងដែរអញ្ចឹងបងប្អូនតាទួតដែរតាទួតសាច់ឈាមចៅចៅមកដឹងខ្សែពីលើមកណាគេឃើញណាញោមនិយាយឲ្យអស់ទៅអ្នកក្របកែរោញៀតដែរមកប្រាប់កូនសិស្សតាមឡានអញ្ចឹងស្មានថាបើអ្នកមានមកគេពិបាកសួរខ្សែហោព្រោះខ្លាចតែដឹងថាគនេះខ្សែគេមកខ្ចីលុយមកតែបើយើងអ្នកក្រនេះម៉ែអើយបងប្អូនយើងនៅណាខ្លះម៉ែហើយនោះត្រូវម៉េចម៉ែឯងនេះត្រូវម៉េចអីនេះត្រូវម៉េចពូនេះត្រូវម៉េចខ្ញុំស្រួលបើអ្នកមានមកអាចដូនមួយក្បែរហ្នឹងគេចង់ស្គាល់បើយើងបើក្រនេះក៏ប្រាប់ថាញាតវាអញ្ចឹង7សណ្ដានហើយញោមស្គាល់ឈ្មោះអស់នៅ7សណ្ដានហ្នឹងត្រឹមតែយាយយើងបងប្អូនយាយយើង8នាក់នៅតែសាច់ថ្លៃរបស់យាយយើងប្រហែលអ្នកទៀតអត់ស្គាល់ផងពេលខ្លះមែនទេញោមស្គាល់ដែរស្គាល់ចំនួនយើងអាចចំនួនកូនយើងតិចទៀតបាត់ដែរចុះបើជាតិមុនឧទ្ទិសបន់មិនទៅនឹងមកពីមិនដឹងថាឈ្មោះអីហ្នឹងបានប្រើភាសាថាអ៊ីទាំងវោញាតិណាងហោតុសុខិតាហោតុញាតិយោរីទៀននេះចូលមានដល់ញាតខ្ញុំសូមឲ្យញាតរបស់ខ្ញុំអនុមោទនាបុណ្យឲ្យដល់សេចក្តីសុខចោះនឹងណាគេដឹងញាតគេមកទៅមកមកអនុមោទនាបុណ្យទៅមែនទេញាតអូនណាគេដឹងញាតរបស់គេឲ្យមិនបាច់ចុចឈ្មោះអីទេមែនទេញាតអូនហេតុបើចង់ឲ្យវាច្បាស់ឥឡូវចុចឈ្មោះទៅដូច4ឆ្នាំចុចឈ្មោះទៅ
ដាររោអញ្ចឹងទៅខួប4ឆ្នាំអីចឹងទៅឧទាហរណ៍លៀងសំណាងអីចឹងទៅខួប3ឆ្នាំអីចឹងទៅចុចឈ្មោះបើថាទឹមថ្មីថ្មីមែនទេយកចេះចំណន់ទៅពាត់នៅក្បាលនៅជើងឯកនោះមកកោកនៅក្រាំងតាច័ន្ទ5កោសក្បាលមកកោកនៅក្បាលណាខ្លះឲ្យនឹងចុចឈ្មោះមិនទៅអញ្ចឹងមែនទិសឲ្យញាតរបស់យើងមែនទេញោមណាណាញោមណាហើយផ្សាយបន្តញាតសុំញាតរបស់ខ្ញុំឲ្យតែគេដឹងថាញាតមកអនុមោទនាបន់ខ្ញុំហើយមែនទេញោមពេលខ្លះម្ដាយយើងជាតិមុនយើងឥឡូវនេះឈ្មោះឧទាហរណ៍ឈ្មោះសុកស្រីមុំម្ដាយកាលមុននោះឈ្មោះអពរទេវីឧទាហរណ៍និយាយតួកូនកាលមុនកាលណាទៅតូចម្ដាយមុនអពរទេវីកូនឡើយឈ្មោះសុកស្រីមុំហ្នឹងចិត្តដល់ទៅពេលម្ដាយឯនោះចិញ្ចឹមកូនអាឡៃទៅធ្វើបាបយកមកចិញ្ចឹមកូនម្ដាយនោះស្លាប់ទៅទៅកើតប្រែបាត់សុកស្រីមុំអត់ដឹងលេងអត់ដឹងតែដល់សុកស្រីមុំនោះស្លាប់ហើយមកកើតមកជាទៀតបានម៉ែមួយទៀតឈ្មោះជួនកាកដាទីម៉ែឈ្មោះជួនកាកដាយ៉ាងហ្នឹងណាញោមណាយម៉ែអញនៅរស់អញដឹងទៅវត្តធ្វើអីផងទៅវត្តទៅទិសបុណ្យឲ្យញាតចុះបើម៉ែនៅរស់នេះម៉ែជួនកាកដានៅរស់ហែឪលៀងសំណាងនៅរស់មិនទាន់ងាប់ផងទៅវត្តធ្វើអីតែម៉ែយើងធ្វើបាបដើម្បីចិញ្ចឹមយើងក៏ជាតិមុននោះនៅប្រែតឡើយអត់ទាន់ទៅណាទេមែនទេញោមវិភាគមើលញាតញោមញាតញោមអើយយល់ទេញាតញោមយល់ទេម៉ែឪយើងនោះនៅប្រែតនោះដល់បានម៉ែឪថ្មីផ្លិចម៉ែឪចាស់បាត់ក្នុងសង្សារវត្តបដូរម៉ែឪគ្នារហូតដែរមែនទេញោមផ្លិចបាត់សុបាយចោងងក់អត់ដឹងអាម៉ែយើងឪយើងនោះខ្វះក្តាងខ្វះអង្កែចិញ្ចឹមឯងចោងងក់ស្លាប់ទៅទៅកើតប្រែតដល់ទៅពេលឯងស្លាប់ទៅទៅប្រែតកូននេះគេស្លាប់ដែរគេមិនបានទៅប្រែតគេឡប់មកមនុស្សគេបានម៉ែគេឪគេថ្មីម៉ែឪគេនៅហួរគេលែងទៅវត្តគេចោលឯងម៉ែឪមុនបាត់ហេញាតោដូច្នេះដែលពុទ្ធថាញាតក្នុងសង្សារវត្តគឺអញ្ចឹងផ្សាយបន់ឲ្យញាតក្នុងសង្សារវត្តលឺហេញាតោណាអញ្ចឹងមកទៅឲ្យញាតខ្ញុំញាតខ្ញុំនៅណានៅណីអនុមោទនាបន់នៅពេលខ្លះប្រតិកកលាគ្នាទៅវិញទៅមកណានេះនៅណាឯងមានប្រពន្ធអាជាតិមុនណាមិនដឹងណាបើមិនអញ្ចឹងកាលពី100ជាតិមុនមានប្រពន្ធអានៅណាឬអាថ្ម100ជាតិមុនប្តីញោមណាមួយនៅណាតែយើងមិនដឹងមែនទេញោមដោះព្រោះវាត្រឡប់ត្រឡិនទៅវិញទៅមករហូតណាញោមឯងមែនទេញោមដូច្នេះបាទកុំជេរគ្នាកុំមើងងាយគ្នាកុំប្រមាថគ្នាព្រោះអីគាត់នឹងក៏ជាញាតិរបស់យើងដែរមែនទេញោមដោះអញ្ចឹងយ៉ាងណាមិញផ្សាយបុណ្យអនុថែបានបញ្ជាក់តាមបែបផែនចឹងចោះហើយក៏មិនបន្តអីទៀតដែរឲ្យនិគុណម្ចាស់បានសូត្រមន្តទៅព្រោះទេសនាក៏ដូចដៀមដាមដែរលោកតាមែនទេឯងមកអង្គុយមកកកោកឲ្យលោកទេផ្លែទៅវិញបាត់អញ្ចឹងកុំយូរពេកលោកតាណាចាប់ប៉ុណ្្នឹងចោះសូមអនុមោទនាដូចអដាថាបណ្ឌិកៈសិទ្ធិគាត់មហាសិទ្ធិយោមហាសិទ្ធិបើយើងបានទៅស្រុកឥណ្ឌាយើងទៅផ្ទះរបស់គាត់ហ្នឹងនៅមានឃ្លាំងដាក់ប្រាក់ដាក់មាសគាត់ណាឃ្លាំងហ្នឹងបើយើងឈរពីលើទៅមើលទៅក្រោមឡើងជ្រៅណាញោមហើយធំណាអញ្ចឹងបានន័យថាគាត់ដាក់អត់មានដាក់លុយឯងគាត់ដាក់មាសហ្មងឃ្លាំងហ្នឹងក៏ជាមហាសេដ្ឋីហើយព្រះបាទពំពិសាគាត់ចោះភ្នំនៅក្នុងក្រុងរាជគ្រឹះអាភ្នំជាប់ក្រុងហ្នឹងគាត់ចោះភ្នំជាថ្មសុតភ្នំហ្នឹងចោះហ្នឹងមិនមែនចោះធ្វើអីទេចោះដាក់ព្រះរាជទ្រព្យហើយយើងទៅមើលក្នុងឃ្លាំងហ្នឹងចិត្តប្រប៉ុនថាតាំងពីជាប់គ្នាហ្នឹងវាពី
ីបន្ទប់ជាឆ្លើជីកជីកជាថ្មមកឆ្លាក់ជាថ្មគ្រូងជាថ្មតែប៉ុណ្ណឹងសរការដាក់ព្រះរាជត្រង់អញ្ចឹងបានន័យថាបើអ្នកមានបើមហាសេដ្ឋីបានន័យថាគឺជាអ្នកមានស្ដុកស្ដំតែអត់បោះបង់ពុទ្ធដីកាចោលទេអត់បោះបង់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ទេមុននឹងទៅច្បាំងក៏ដោយមុននឹងទៅធ្វើពិធីអីក៏ដោយញាតិញោមគឺបានន័យថាត្រូវរកព្រះសម្មាសម្ពុទ្ធប្របាទប្រសេនអតិកោសលជាស្ដេចផែនដីមុននឹងលើកតបទៅចាប់អហិង្សកៈអហិង្សកៈហ្នឹងតួអង្គព្រះគូលីមៀនោះដែលកំពុងតែកាចមិនតាន់បោះណាកំពុងតែសម្លាប់មនុស្សឲ្យគ្រប់1000ដើម្បីកាត់ដៃគ្រប់ម្រាម1000ណាកំពុងតែដេញកាប់ម្ដាយលោកនៅក្នុងព្រៃតាកាលហ្នឹងនាងមន្តានីស្ដេចផែនដីលោកខ្ញាល់ហើយណាប្របាទប្រសេនតិកោសលលោកខ្ញាល់ហើយលោកគិតថាមនុស្សម្នាក់មិនដែលតបរាប់ម៉ឺនអ្នកចាប់មិនបានតែមុននឹងទៅដល់ទៅចាប់ចូលទៅជួបព្រះសិនឃើញណាញោមតែព្រះអង្គបានរងាប់អហិង្សកៈគឺព្រះអង្គុលីមាននឹងរួចហើយហើយអហិង្សកៈក៏ឈប់មានអំពើបាបទៀតហើយបួសហើយដើរតាមព្រះអង្គហើយចូលមកវត្តព្រះមហាក្សត្រមុននឹងលើកតបយកទៅចូលមកជួបព្រះសិនទូលព្រះថាខ្ញុំព្រះអង្គគួរនឹងធ្វើយ៉ាងម៉េចឥឡូវនេះប្រមូលតបអស់ហើយវត្តព្រៃនឹងបានហើយពុទ្ធជាម្ចាស់ថាចុះបើសិនជាតថាគតរំងាប់នៅចិត្តបាបរបស់អហិង្សកៈបានហើយព្រះមហាបព្វិតគួរលៃយ៉ាងម៉េចតែបើបានអញ្ចឹងល្អចុះបើសិនជាតថាគតប្រាប់ថាអហិង្សកៈនឹងនៅក្រោយខ្នងតថាគតគិតម៉េចអត់ជឿមិនអាចណាមិនអាចតែដល់ពេលហ្នឹងអង្គលីមានលោកកោសអស់ហើយបោះនៅក្រោយព្រះអង្គនឹងឯងអញ្ចឹងបានពុទ្ធជាម្ចាស់ថាអ្នកនៅក្រោយខ្នងថ្មនេះតថាគតឯងអហិង្សកៈអត់ជឿព្រោះលោកតកោតងល់ដូចគ្នាមិនជឿណាលោកស្លៀកពាក់ស្បង់ពីពលដូចគ្នាឥឡូវបើមិនជឿមហាបព្វិតគួរចងចាំកន្លែងណាគួរសួរទៅនឹងបានសាកសួរតកូលអីម្ដាយឈ្មោះអីឪពុកឈ្មោះអីរៀបរាប់ទៅថាដឹងមែនក៏ឮតែដឹងមែនផ្អើលហ្មងខ្ញុំខ្លាចតែបានន័យថាអហិង្សកៈគឺអង្គុលីមាននឹងស្លូតហើយអញ្ចឹងបានមុននឹងធ្វើអីក៏ដោយឆ្លាក់ដឹកនាំសម័យនោះគឺត្រូវមកសាកសួរព្រះសម្មាសម្ពុទ្ធដើម្បីរកវិធីយ៉ាងម៉េចធ្វើយ៉ាងម៉េចដែលប្រកបដោយកុសលហើយមិនមានបញ្ហាបៀតបៀនឧបាសិកាវិសាខាញាតិញោមសិតតែធ្លាប់លើឈ្មោះហើយទាំងស្អាតទាំងឆ្លាតទាំងល្អហើយទាំងមានសម្បត្តិឃើញណាញាតិញោមមកព្រមមកមនុស្សយើងកំររនណាព្រមអញ្ចឹងណាញោមស្អាតតែអត់ទ្របមានទ្របតែអត់ស្អាតឃើញទេនេះវាពិបាកចឹងបើសម័យនេះមានទ្របស្អាតហើយព្រោះតែមានទ្របកែបានមែនទេញាតិញោមដែលត្រប់កែបានប៉ុន្តែវាពិបាកដល់ប្រងទៅពេលខ្លះមានត្រប់មានសម្រោះអត់ឆ្លាតតាមបាសកាវិសាខាមានត្រប់មានសម្រោះឆ្លាតហើយមានញាតឃើញទេយកមកទាំងប្រងមកនេះថាផលរបស់បុណ្យហ្នឹងមកទាំងប្រងទៅមកទាំងប្រងហ្នឹងដូចទី1រូបសម្បត្តិមានរូបស្អាត
យើងកើតអត់ទាន់ទេបានតែតាមកម្ពីដែលកាថាស្អាតទេតែអ្វីដែលគាត់ស្អាតហ្នឹងគឺតាមកម្ពីដែលកាបញ្ជាក់ថាពេលខ្លះភិក្ខុសង្ឃមកពីដែនផ្សេងផ្សេងញាតិញោមមកពីរដ្ឋផ្សេងផ្សេងតើដល់មកពីរដ្ឋផ្សេងផ្សេងចង់ឃើញបាសិកាវិសាខាមើលអត់ឃើញព្រោះចៅហើយនឹងកូនវ័យប្រហែលគ្នាទៅអស់គាត់កូន20នាក់កូនគាត់ណា20នាក់ប្រុស10ស្រី10កំបាំង speaker តាបាំងវាឡងហើយនៅពីមុខហ្នឹងហើយដល់ទៅពេលក្នុងកូនម្នាក់ទៀតកូន20ទៀតមានន័យថាកូនគាត់20ប្រុស10ស្រី10ក្នុងម្នាក់មាន20ទៀតប្រុស10ស្រី10ចឹង20នាក់ទៀតមានកូន20ទៀតឡើងបានហើយញ៉ែនោះគាត់ថាកូនហើយចៅពេញមកភូមិហ្នឹងទៅអស់បាទដល់ឡាភិក្ខុសង្ឃលោកមកលោកចង់ឃើញចុះធម្មតាអ្នកណាជាសប្បុរសសទានសប្បុរសសធម៌ជាអ្នកបរិបត្តិល្អលោកតែងតែចង់ដឹងហើយហើយភិក្ខុសង្ឃលោកថាខ្ញុំកណ្ដាលមិនដឹងថាគួរនឹងប្រាប់ព្រះអង្គថាមួយណាគាត់ទេព្រោះចៅគាត់ហើយគាត់ដូចតែគ្នានឹងមួយណាបើនៅចុះបើកូន20ចៅម្នាក់20ទៀតកូនណាវាឡើងប្រមាណហើយញាតិញោមមើលគុណទៅអញ្ចឹងមិនដឹងថាខ្ញុំកណាគួរនឹងទូលព្រះអង្គថាមួយណាបាសិកាវិសាខាឥឡូវចេះទៅចាំមើលទៅតែគាត់ឡើងឈរគាត់យកដៃជ្រាត់ក្បាលជង្គង់ហើយកាលណាគាត់យកដៃជ្រាត់ក្បាលជង្គង់ណងៃបាសិកាភាសាខាបើអត់បើអត់ឡើងឈរអង្គុយទាំងអស់គ្នាមិនដឹងថាមួយណាគាត់ចាំបាននៅតែចៅហើយគាត់វិញប្រហែលគ្នាញាតិញោមអស់ចាមែនទេញាតិញោមណាហ្នឹងបើយើងឃើញសភាពពិតមិនដឹងអស់ចាយ៉ាងម៉េចអញ្ចឹងដល់ពេលឡើងគាត់ច្រត់ក្បាលនិគមព្រោះតែចាស់ច្រត់ក្បាលនិគមឡើងអញ្ចឹងគាត់ហ្នឹងហើយនិយាយសាខាអញ្ចឹងហើយមិនមែនតែស្អាតទេញាតិក៏សម្បូរដែរគេរាប់គាត់ណាក្នុងពិធីអីមួយក៏ដោយត្រូវការគាត់បើអត់មានគាត់គេដូចអត់សុខចិត្តខ្ញុំអ្នកខ្លះមានគាត់អ្នកខ្លះមានបុគ្គលម្នាក់ហ្នឹងស្អប់អ្នកខ្លះអត់មានម្នាក់ហ្នឹងអត់សុខឃើញទេញាតិខ្ញុំយល់ហ៎សង្គមមនុស្សយើងរាល់ថ្ងៃអញ្ចឹងបើមានម្នាក់ហ្នឹងមកតាមតាំងទ្រូងតាំងធន់ធន់ឯងវាមិនហៅមកបើអ្នកនោះចេះតែហៅមកដូចធំដូចតាំងទ្រូងហើយបើថានៅក្នុងហ្នឹងយើងធ្វើដំណើរជាមួយគ្នាជិះឡានជាមួយគ្នាទៀតវាទៅកាលបានដល់តាំងទ្រូងវាមានតែប្រភេទអញ្ចឹងមនុស្សយើងវាអត់បន់ណាញោមទៅណាគេមិនសប្បាយចិត្តហ្នឹងហើយបើសិនទៅអ្នកដែលគេសម្បោបន់ណាអត់ឃើញម្នាក់ហ្នឹងសោកចិត្តទេសួរទៅណាមិនឃើញមកមិនអញឆាតទៅអត់មើលអញ្ចឹងហើយអត់មើលអញអញ្ចឹងអត់មានតែឯងមកខ្ញុំដូចមិនសូវសប្បាយទេឃើញទេហ្នឹងយើងមើលតែប្រភេទចិត្តខ្លួនយើងរាល់ថ្ងៃបែបហ្នឹងយើងដឹងខ្លួនឯងហ៎មែនទេខ្ញុំណាយើងធ្លាប់ជួបហ៎អញ្ចឹងបាសិកាវិសាខាកម្មវិធីអីក៏ដោយបើអត់មានគាត់គេអត់សប្បាយចិត្តទេតែបើមានគាត់គេសប្បាយចិត្តបើមានគាត់គេសប្បាយចិត្តហើយចម្រើនពរញោមមកពេលខ្លះបញ្ចពតកល្យាណីដូចគាត់ណាបើពេលដើរមហាជនមើលគាត់សុំឲ្យដើរកុំឲ្យឈប់សំស្មានដឹងមិនអីគាត់ពីថាអញ្ចឹង
ខដាលសំពេលដែលគាត់អង្គុយសំកុំអោយងើបអង្គុយសំពេលដែលគាត់ញញឹមសំកុំអោយមុខជូរញញឹមសំណាពេលដែលគាត់និយាយសំកុំអោយឈប់និយាយទៅព្រោះឃើញទេញញពេលដែលគាត់បងបោយចង់ឲ្យគាត់បងបោយទៀតវាសំអាហ្នឹងបែបពេលជេរក៏សំឲ្យឈប់ដែរកុំឲ្យឈប់ដែរសំមកជេរបែបជេរព្រោះយកបើយើងគិតមកបើស្អីក៏សំដែរសោះតែដល់ជេរសំកុំឈប់អីជេរទៀតជេរព្រោះអាហ្នឹងចឹងចាំថាពេលខ្លះយើងវិភាគទៅលើរឿងរ៉ាវហ្នឹងយើងវិភាគមកលើសម័យបច្ចុប្បន្ននិងសម័យពុទ្ធកាលចឹងណាញាតិញោមចឹងយើងត្រូវការទៀមទារកពុទ្ធឧបាទពុទ្ធជាម្ចាស់ដើម្បីស្អំព្យាបាលរាល់ថ្ងៃបើយើងឈឺចិត្តឈឺអីយើងពិបាករកថ្នាំលេបណាញោមដល់ត្រឹមឈឺកាយដូចព្រឹកមិញថ្មងល់ងល់ញោមឲ្យថ្នាំបានមែនទេញោមដល់ញោមដល់ចុះបើយើងឈឺចិត្តញោមឲ្យថ្នាំមកលេបមិនបានអត់បានទេហើយឈឺក្បាលឈឺចង្កេះឈឺចង្កុងមានថ្នាំព្យាបាលផ្លូវចិត្តគឺពធនឹងហើយអប់រំបន្ទុំចិត្តតអប់រំបន្ទុំចិត្តពេលខ្លះរហូតទៅដល់យើងខ្វះធွာឈានទៅដល់ការធ្វើអត្តឃាតខ្លួនឯងមានហោហែតមែនទេញោមដោះហោហែអត្តឃាតខ្លួនឯងធ្វើបាបខ្លួនឯងហើយរហូតដល់ពេលខ្លះខូចចិត្តនាំគ្នាទៅផឹកស្រាគេហៅថាកាត់សែតកាត់សែតផឹកស្រាមើលត្នេទេមកជួយកំដរគ្នាសែតណាវើសែតណាវើអីសែតហ្នឹងមានអីសែតហ្នឹងស្រាហ្មងណាដើម្បីកាត់សែតវាអត់រីកចម្រើនផឹកស្វឹងវាបាត់ឈឺចាប់ស្វាងវិញមិនដែរឈឺចាប់ឃើញទេញាតិញោមហើយវាអត់រីកចម្រើនវាអត់ចំណេញទៅផ្ទះយើងវាខូចសុខភាពយើងតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសំដែងធម៌ព្យាបាលចិត្តណាចិត្តហ្នឹងវាកើតវាខូចដោយសារអីចិត្តហ្នឹងវាមានហេតុផលខូចវាមិនមែននៅសុខសុខខូចទេចិត្តហ្នឹងចេះតូចចិត្តរឿងអីចេះច្នៃរឿងអីចេះខឹងរឿងអីចេះស្អប់គេរឿងអីចេះឈឺចាប់ខ្លួនឯងហ្នឹងរឿងអីវាអត់មាននៅសុខសុខមកខូចមកច្នៃមកអន់តេទេវាមានហេតុមែនទេញាតិញោមដោះសិតមានហេតុទោះបីខឹងគេក៏មានហេតុខឹងដែរប្រកបជាមានហេតុដែរមិនមែននៅសុខសុខមកខឹងគេទេអញ្ចឹងបានពេលខ្លះយើងយកពធនឹងយកមកគិតហើយយើងធូរអាស្រាលរឿងហ្នឹងអញ្ចឹងបានសម័យនេះសម្បូរមែនទេញោមខ្លះមុនសម្រានគាត់ថាកម្មុនស្ដាប់ចម្រៀងឥឡូវមុនសម្រានគាត់បើកធัวស្ដាប់ហ្នឹងហើយអង្គណាទេសយ៉ាងម៉េចសំស្របទៅនឹងអីស្ដាប់ចូលស្ដាប់ទៅលក់អ្នកខ្លះបានដឹកគុណណាបើសិនជាមុនដេកមិនលក់បានដឹកគុណលក់ទៅហ្មងអញ្ចឹងបាទអាត្មាថាអាត្មាចេះតែឈឺកញោមបើកចោលរហូតញោមលក់បាត់ហើយយើងចេះតែទេបើអញ្ចឹងបានថាកម្មន្តចម្រៀងកំដរអារម្មណ៍មែនវាកំដរបានបើយើងអត់តន់បានយល់អីយើងធ្លាប់តែពីមុនមកស្ដាប់ចម្រៀងចំមកចំណុចយើងនឹងដូចព្រោះហើយដល់ពេលខ្លះចំតែគេឈឺចាប់ណាស់គេស្អីណាស់ចាប់ដល់អាចម្រៀងហ្នឹងហើយអារម្មណ៍ហ្នឹងលងលោចតាមហ្នឹងហើយ
ណាទៅហើយដឹងណាដឹងណីទេហើយរត់តែចម្រៀនណាវាត្រូវរឿងឯងហ្នឹងចេះទៅហើយដល់ទៅធោះអត់មែនអញ្ចឹងធោះចូលជួយដំណោះស្រាយសម្រាប់ខ្លួនយើងជួយដំណោះស្រាយសម្រាប់ផ្លូវចិត្តយើងហើយគ្រប់សតវណ្ណៈគ្រប់វ័យគ្រប់ឋានៈគ្រប់ពណ៌សម្បុរគឺពពុទ្ធជាម្ចាស់នៅជាមួយនឹងបរិស័ទដោយសារអីតាមការអប់រំរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់មែនទេញាតិញោមតើចឹងថ្មចង់និយាយរឿងលោកយាយវិសាខាបន្តិចទៀតណាដល់ទៅពេលលោកយាយវិសាខាល្បីចឹងណាប្រសង់ក៏ចង់ឃើញប្រសក់ក៏ចង់ឃើញរហូតទៅដល់អ្នកមានប្រពន្ធខូចខូចយកទៅផ្ញើគាត់ទាំងអស់យកទៅផ្ញើញាតិញោមយកទៅផ្ញើចុះហើយកាលនោះស្រីស្រីខូចជាងផងមិនដឹងថាម៉េចទេប៉ុន្តែក្នុងកាពីថាចឹងថាស្រីស្រីខូចប្រពន្ធខ្លះផឹកស្រាអត់មានពេលទំនេរលេងលបែងហើយជេទាំងប្តីជេទាំងម៉ែក្មេកប្តីទៀតប្រពន្ធខ្លះខូចហ្នឹងដល់អញ្ចឹងទៅសួរថាម៉េចទៅគូអប់រំប្រពន្ធម៉េចគេប្រជុំគ្នាប្រហែលហ្នឹងញោមនៅសាវត្ថីណាគូអប់រំប្រពន្ធយើងយ៉ាងម៉េចឲ្យប្រពន្ធយើងស្លូតឲ្យប្រពន្ធយើងគួរឲ្យស្រឡាញ់គេនិយាយចុះនិយាយឡើងក្រង់តាមដែលធ្លាប់ដឹងលោកយាយវិសាខាបាសិកាវិសាខាគាត់ប្រកែណាហើយគេចង់បានប្រពន្ធនឹងចរិតដូចគាត់ចឹងក៏គេគិតគ្នាតែអញ្ចឹងមានតែយកប្រពន្ធយើងយកផ្ញើគាត់មករយៈនេះយកទៅនោះយកទៅបាន500នាក់ចឹងសម្រាប់អស់ហើយមកបាន500នាក់ខូចខូចហ្នឹង500នាក់ប្រពន្ធខូចខូចហ្នឹងណា500នាក់ញោមក៏ទៅបើសម្រាប់អ្នកខូចសម័យនោះច្រើនបាន500នាក់គឺអ្នកញៀនស្រាទាំងអស់ដែលនេះតែមនុស្សស្រីផឹកស្រាទាំងអស់ចឹងបានយើងកុំបន្ទោសដែរណាពេលនេះថាស្រីឡើយមិនចេះផឹកស្រាចេះសម័យនោះសម្បងស្រាដូចគ្នាណាខូចតាំងពីនោះដែរណាមែនទេញោមបាទដល់ពេលយកមក500នាក់ឧទាហរណ៍ដល់ពេលក្នុងផ្ទះគាត់ក្នុងមួយថ្ងៃនិមន្តប្រសងមក2000ព្រះអង្គមួយថ្ងៃខ្ញុំព្រឹកហើយចង្ហាន់ត្រង់ឃើញទេហើយភិក្ខុសង្ឃមកពីកន្លែងផ្សេងផ្សេងពីដែនផ្សេងផ្សេងមកគាត់ត្រូវនិមន្តជាអកន្តកៈទៀតអញ្ចឹងបើយើងគិតទៅក្នុងផ្ទះគាត់អត់មានពេលទំនេរទេចាត់ចែងអាសនៈចាត់ចែងសម្រាប់ភិក្ខុសង្ឃស្ដាប់ពធទេសនាសមាទានសិលអញ្ចឹងបើនៅក្នុងផ្ទះរបស់គាត់អ្នកដែលទៅទោះមិនបានអប់រំក៏ត្រូវតែអប់រំបានតែខ្លួនឯងដែរហើយដល់ពេលរសៀលក៏ទៅវត្តពពារាមក៏នាំគ្នាទៅទាំងអស់គ្នាហ្នឹងទាំងអ្នកដែលយកប្រពន្ធមកផ្ញើទាំងអស់ហ្នឹងណាណាយកទៅដល់វត្តអញ្ចឹងទៅស្ដាប់ពុទ្ធទេសនាអប់រំទៅត្រឡប់មកវិញហើយមកសាមុននៅតែ3ខែអីគេត្រឡប់ទៅផ្ទះគេវិញប្រពន្ធគេត្រង់ផ្លឹងមិនចេះជេរប្តីគេមិនចេះដូរឈ្មោះឲ្យប្តីដូរឈ្មោះទៀតប្តីឈ្មោះប្តីឈ្មោះជួនកកដាឧទាហរណ៍ដូរថាគុកអានឹងគេបដូរឈ្មោះប្តីប្រពន្ធខ្លះគេប្រកបកែបដូរអញ្ចឹងយល់ហើយបងយល់ហើយហ្នឹងហ្នឹងគេបដូរឈ្មោះប្តីខ្លះទៅក៏កាយក៏ស្វឹងក៏អីអញ្ចឹងទៅត្រឡប់ទៅវិញ3ខែហ្នឹងត្រង់ភ្លឹមល្អហើយអញ្ចឹងណាអាគេឈ្មោះចេះល្បីប្រពន្ធឯងឲ្យតែខូចយកតែផ្ញើគាត់ទៅគេទៅមកវិញត្រង់ភ្លឹងហើយប៉ិនអត់មានលើនិយាយដល់ប្តីខូចយកផ្ញើណាគេ
ថ្ងៃមួយអ្នក500អ្នកដែលញៀនស្រាថ្មនិយាយមិញហ្នឹងណាគាត់ជាប់ពិធីក្នុងផ្ទះហើយគាត់នាំគ្នាមកលេងសួនគាត់ប្រាប់គ្នាថាអ្នកម៉ែម្ចាស់គាត់ហៅបបាសកលសាខាអ្នកម៉ែម្ចាស់ហើយអ្នកម៉ែម្ចាស់មិនចាប់អារម្មណ៍យើងទេគាត់យកអាកពួយដាក់ស្រាគាត់គាត់មានដាក់ក្នុងតក់ចំពោះគាត់ណាយកម្នាក់មួយបងថាញៀនហ្នឹងហើយគាត់មកដល់សួនគាត់ថាតោះហូតផឹកឲ្យអាត្រឡប់ទៅវិញគាត់ផឹកអស់ហើយលីងមកយកដល់ទៅត្រឡប់ចូលទៅកន្លែងលោកយាយសាខាវិញវាមិនស្វាំងហ្នឹងវាមិនស្វាំងស្វាំងហើយធម្មតាមនុស្សស្វាំងអាការៈអំសើល្អហ្នឹងឯងយល់ណាស់ហ្នឹងហើយអញ្ចឹងគាត់គិតថានែនាងបើនាងនៅតែបែបនេះដដែលស្វាមីរបស់នាងក៏ប្រកាសជាមិនយកនាងទៀតទេគំរាមណាឲ្យតែនៅតែអញ្ចឹងប្រកាសជាគេរកប្រពន្ធទៀតហើយគួរណាស់ដោអរិយាប័ត្រនឹងទៅថាអញ្ចឹងប៉ុន្តែដល់ផ្លេចខ្លួនលួចទៅផឹកតដែរណោះញៀនអីណោះណែនេះញោមនៅញៀនអីណានៅចាស់ពីដើមស្រីស្រីខ្លះពេលខ្លះដល់ថាអ៊ីអ៊ីមីងមីងពេលដល់ញៀនខ្លាំងយកអង្គដោស្រែគេណាសម័យមុនណាណែនេះញោមណោះស្រែសស្រែឆ្នាំអីណាដោស្រុកថ្មមានមកកោមីងមីងដាក់សិស្សឆ្លក់ពុតក៏មុនណោះដោស្រែគេផឹកណាអឺដល់ថ្ងៃមួយគាត់គិតថាមានតែទៅជួបព្រះទេទៅបាននាងអស់ហ្នឹងស្វាងឈប់ផឹកអញ្ចឹងក៏ប្រាប់ថាឥឡូវនេះរសៀលនេះយើងទៅវត្តពពារាមវត្តពពារាមហ្នឹងវត្តរបស់គាត់អ្នកកសាងថ្វាយព្រះបាសកាសាខាណាញោមកសាងថ្វាយព្រះអញ្ចឹងយើងទៅវត្តពពារាមទាំងអស់គ្នាទៅស្ដាប់ធម៌នាងនោះលើតែល្ងាចទៅវត្តពពារាមអញ្ចឹងធ្វើដំណើរដោយថ្មើរជើងវាឆ្ងាយដែរអញ្ចឹងប្រាប់គ្នាទាំងអស់យើងដាក់ស្រាហើយទៅពេលដែលអ្នកម៉ែម្ចាស់ដើរទៅមុខយើងក្រោយយើងផឹកបានហើយគាត់អត់ដឹងទេឃើញទេញាតិហូបយកអាស្រាហ្នឹងអាគេហៅកពួយស្រារបស់គេមកម្នាក់មួយម្នាក់មួយដាក់ថ្នាក់សុពុតដល់ពេលនាងវិសាខាដើរមុខ500អ្នកដើរតាមក្រោយផឹករហូតដល់វត្តអស់លីងតដល់វត្តសំបងហ្មងហូបសំបងមុខព្រះហ្នឹងហ្នឹងតដល់សំបងព្រះសម្មាសម្ពុទ្ធរៀបនឹងសម្ដែងធម៌ទេសនាបាសិកាវិសាខាគាត់ឲ្យនាងអង្គុយស្ដាប់ធម៌មានបានអង្គុយណាបើស្វងហើយណាអាខ្លះចង់ជ្រៀងអាខ្លះចង់អាស្រែកអាខ្លះលោឡាអាខ្លះចង់តរំមានស្រាខ្លះផឹកទៅចង់តរំបើមិនរំសុកមកហ្នឹងហើយមានស្រាខ្លះផឹកទៅចង់តជ្រៀងបងថ្លៃចដូនមួយអាថ្មមួយឥឡូវងាប់បាត់អាយតាផឹកស្វាំងដឹងតាកែវសរ៉ាត់ដឹងមកពីណាអូសិតតាកែវសរ៉ាត់បើតាស្វាំងមិនព្រមច្រៀងបើតាស្វាំងដឹងតាពីច្រៀងអញ្ចឹងដល់ទៅពេលគាត់ទៅដល់អញ្ចឹងរំច្រៀងអលេអឡូទៅអាការៈហ្នឹងពពុទ្ធជាម្ចាស់ព្រះអង្គប្របាល់មើលឧបនិស័យរបស់នាង500អ្នកហ្នឹងត្រូវជាឧបាសិកានិងអ្នកបានសម្លេចសោតាផងព្រះអង្គសំដែងរិទ្ធញោមសំដែងរិទ្ធឲ្យកលែងហ្នឹងទាំងអស់ហ្នឹងអាងឹតឈឹងហ្មងដល់ពេលងឹតឈឹងភ័យបរោយចាប់ដើមភ័យហើយមនុស្សកាលណាតែរៀងភ័យស្វាងហើយស្វាងស្រាហើយភ័យហើយស្វាងហើយងឹតឈឹងបើអញ្ចឹងរិទ្ធព្រះអង្គញ៉ាំងឲ្យកន្លែងហ្នឹងងឹតនាង500អ្នកហ្នឹងចាប់ដើមភ័យរបស់ងឹតមើលគ្នាអត់ឃើញខ្ញុំមើលអត់ឃើញលីងដំបងមើលគ្នាឃើញដល់យូរតើងឹតឈឹង
ចឹងបានព្រះអង្គសម្ដែងញាំងពន្លឺរបស់ព្រះអង្គប្រឆោតពាន់ព្រះអង្គហ្នឹងឲ្យភ្លឺឲ្យឃើញតែព្រះពុទ្ធជាម្ចាស់ទៅបានព្រះពុទ្ធជាម្ចាស់ដឹងថានាងទាំង500នាក់ហ្នឹងស្វាងហើយចឹងបានព្រះអង្គសម្ដែងព្រះអង្គសម្ដែងថាកោនុហាសោគិមាណន្តោនិច្ចំបច្ចលិទេសតេអន្ធការេណោណាធាបតិបੰងនកវេសថៈព្រះពុទ្ធឯកាព្រះអង្គថាអញ្ចឹងកោនុហាសោគិមាណន្តោចង់បានន័យជាភាសាខ្មែរថាកោតែនាងសុបាយទៅកើតកោនុហាសោគិមាណន្តោកោតែនាងសុបាយទៅកើតបើអ្វីទាំងឡាយវាអត់ឋិតថេរវាអត់ទៀងសោះកោតែនាងនឹងសុបាយទៅកើតតេនិច្ចំបច្ចលិទេសតេហ្នឹងបានន័យថាបើស្អីស្អីវាពងតែញោមញីយើងរាល់ថ្ងៃហ្នឹងញោមញីដោយចាស់ញោមញីដោយសុខភាពញោមញីស្អីស្អីទាំងអស់កោតតែសុបាយទៅកើតអន្ធការេណោណាធាភ្លើងពងឆេះងងឹតមហន្តកាលហើយចាំតិចទៀតអាត្មាប្រាប់ថាម៉េចបានព្រះអង្គថាចឹងណាញោមណាហ្នឹងហើយអន្ធការេណោណាធាភ្លើងឆេះអន្តកាលឆេះឡើងគ្រប់តែគ្នាទៅហើយតែសបាយទៅរួចបតិបੰងអ្នកកវេសថាមិនមិនព្រមផ្លែស្វែងរកបតិបមកបំភ្លឺបែរទៅជានាំគ្នាប្រព្រឹត្តថែមអញ្ចឹងស្មាចង់បញ្ជាក់ប្រាប់ញោមថាកោនហាសោគិមាណន្តោហេតុអីបានសបាយទៅកើតបើយើងទាំងអស់គ្នាពងយ៉ាប់ទាំងអស់គ្នាតើឥឡូវនិយាយពីយ៉ាប់សិនចាស់យ៉ាប់បែបចាស់ក្មេងយ៉ាប់បែបក្មេងដូចលោកយាយដូចលោកតាអីហ្នឹងចាស់ហ្នឹងយ៉ាប់បែបចាស់ណាញោមណាយ៉ាប់អាក្បាលជង្គង់ក៏អស់ខ្លាញ់ហើយណាយ៉ាប់ហ្នឹងមែនទេញោមអាហូបបាយក៏លែងឆ្ងាញ់ដូចមុនអឺអាហ្នឹងចាប់ដឹងហ្នឹងយ៉ាប់ហើយយ៉ាប់ប៉ុណ្ណឹងហើយហ្នឹងមិនក៏មិនភ្ញាក់ខ្លួនដល់ក្មេងយ៉ាងដែរវិវត្តនៃវ័យហ្នឹងឡើងទៅហើយឥឡូវដូចជានាង500នាក់ហ្នឹងមានប្តីហើយមានតោះកូនហើយចុះមិនក៏នៅតែផឹកទៀតព្រោះអាពេលវេលានោះវាអត់នៅអត់យូរទេសុខភាពក៏ដុនដាបហើយអ្វីញោមញីយើងឲ្យតមុខមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃមិនក៏នៅតែប្រឹងទៀតចង់បានន័យថាអញ្ចឹងហ៎មែនទេញោមយានញោមអើដល់ពេលញោមញីអាញោមញីហ្នឹងញោមញីចិត្តញោមញីចិត្តឧទាហរណ៍មានប្តីមានប្រពន្ធមានក្រុមគ្រួសារប្រកបណាស់វាមានបញ្ហាផ្លូវចិត្តហើយរឿងប្តីមិនស្រឡាញ់រឿងប្តីមិនស្មោះរឿងបងប្អូនមិនស្មើគ្នារឿងគេនិយាយមិនល្អពីយើងអញ្ចឹងអាទាំងអស់ហ្នឹងជាបញ្ហាញោមញីជុំវិញផ្លូវចិត្តរបស់យើងហ្មងខាងម៉ែក្មេកគេថាអញ្ចេះអាខាងម៉ែអីបកើតគេថាអញ្ចេះអាខាងជាដូនមួយថាអញ្ចេះអាខាងជាទួតមួយថាអញ្ចោះអារឿងរស់ស៊ីក៏វាខាតអាគេជាពាក់ក៏មិនសងអាងាកដល់បងធនាគារហ្នឹងមិនសូវស្រួលទេណាញាតិញោមចឹងអានឹងគេហៅថាទាំងអស់ហ្នឹងជាអំពើញោមញីពិបាកម្លឹងហើយមិនក៏មិនព្រមស្វែងរកបតិបបំភ្លឺណាញាតិញោមហ្នឹងហើយអារឿងភ្លើងឆេះជានិចភ្លើងឆេះជានិចហ្នឹងពុទ្ធសំដាយថាភ្លើងជាតិភ្លើងជារាភ្លើងជាតិភ្លើងមរណៈភ្លើងហ្នឹងឆេះយើងតែអត់មានផ្សែងទេនោះមកនិយាយឆេះឡើងសសិរផេះមែនទេញោមឆេះហ្នឹងឆេះហើយផៃហើយឆៃហើយផៃហើយហើយញោមនៅត្រឹមខ្ជូងឡើយឯណាញោម
នៅខ្ជូងឯងតែញោមក្រោយផេះហើយតែរួចដល់ពីផេះចប់ហើយចប់ដល់ម៉េចខ្មែរនិយាយថាអត់ផេះហ៎អ្នកឯងអត់ផេះអាអត់ផេះហ្នឹងអស់លីងរត់ទីពឹងបានឥឡូវនៅផេះហើយញោមអាត្មាហើយញោមនៅខ្មៅខ្មៅគឺនៅខ្ជូងឡាយទេណាញោមណាឆេះហើយតិចទៀតអស់ខ្ជូងចូលផេះហើយតើអស់ផេះលីងមកមានសល់ទេញោមអញ្ចឹងភ្លើងឆេះជានិចភ្លើងនេះឆេះមើលអត់ឃើញទេក្នុងមួយថ្ងៃលោកថាឆេះប្របិនក្របលងអញ្ចឹងបាននេះដល់មនុស្សយើងមួយថ្ងៃបើនិយាយពីចាស់ចាស់ប៉ិនក្របលងតែបើញោមមើលគ្នារាល់ថ្ងៃឃើញគ្នារាល់ថ្ងៃអត់ដឹងចាស់ទេមែនទេញោមតែបើបែកគ្នាមួយខែពីរខែឬមួយឆ្នាំមកជួបគ្នាវាដូចប្លែកជាងមុនឥឡូវហ្នឹងមកអំពីមនុស្សវាចាស់មួយថ្ងៃប៉ិនក្របលងភ្លើងហ្នឹងវាស៊ីវាស៊ីទៅភ្លើងជារីភ្លើងចាស់ទៅមុខហើយណាញោមដែលភ្លើងជាធីនៅពេលដែលចាស់ភ្លើងឈឺនេះគឺវាត្រូវឆាបទៀតម៉ូតូតែចាស់ខូចញឹកឡានតែចាស់ក៏វាខូចញឹកដែរមនុស្សតែចាស់ក៏វាឈឺញឹកដែរដូចគ្នាអញ្ចឹងវាអត់ខុសពីគ្រឿងប្រឡាស់គ្រឿងម៉ាស៊ីនទេគាត់បានថាគ្រឿងម៉ាស៊ីនផ្លាស់អាថ្មីហើយវានៅល្អប្រើប្រាស់បានយើងផ្លាស់ហើយពេលខ្លះផ្លាស់ទៅត្រូវប្រកបទៅផ្លាស់ហើយខ្លះផ្លាស់ហើយងាប់ទៅផ្លាស់វាអត់ត្រូវអញ្ចឹងវាទៅហើយអាភ្លើងឈឺហ្នឹងត្រូវឆេះយើងរាល់ថ្ងៃណាស់ឆេះរាល់ថ្ងៃហើយចាំបើនាង500នាក់នៅដាក់ស្រារាល់ថ្ងៃវាមិនឆេះអស់ហើយកាពះហ្នឹងវាមិនឆេះអស់ហើយពូវៀនហ្នឹងណាដល់ភ្លើងមរណៈរួចតពីឈឺហើយចាស់ហើយភ្លើងនេះនឹងវាមកយកយើងអញ្ចឹងបានប្រពុតថាបតិបង្កកវេសដ្ឋៈឥឡូវស្វែងរកបតិបទៅបំភ្លឺផ្លូវហ្នឹងទៅលះបង់ទៅរកបតិបរកពធប្រអប់រំធ្វើខ្លួនឯងឲ្យសំរុំទៅជាភរិយាល្អសំរុំទៅជាមនុស្សថ្លៃថ្នូរទៅបានសំដែងអញ្ចឹងចាប់ធរទេសនានាងនឹងស្វាងស្រាបានសម្រេចសោតាសំថ្វាយខ្លួនជាឧបាសិកាព្រះអង្គហើយចាប់ពីពេលនេះតទៅឈប់ផឹកហើយជាឧបាសិកាសំសិលហើយឃើញទេញាតិញោមហ្នឹងហើយបើមិនមែនធរនឹងនិយាយដោយថ្មហ្នឹងទេធរព្រះអង្គក៏ធម្មតាការនិយាយឃើញឧបនិស្ស័យមនុស្សហើយការវេកញាយការបច្ចៈរបស់ព្រះអង្គនិស្ស័យមនុស្សគឺគេអាចស្ដាប់យល់ហើយបានមគ្គផលចឹងចាប់ពីពេលហ្នឹងទៅ500នាក់ហ្នឹងឈប់ផឹកទៅញាតិញោមជាឧបាសិកាជាមួយឧបាសិកាវិសាខាហើយនៅមានបែកផែនទៀតណាមិត្តភក្តិគាត់មានចាស់មួយក្រុមវ័យកដាលមួយក្រុមវ័យកមុំមួយក្រុមវ័យជំទង់មួយក្រុមទៀតគេយកមកផ្ញើទាំងអស់គ្រប់វ័យញោមដើម្បីឲ្យគាត់នឹងជួយហើយដល់យកមកផ្ញើដូច500នាក់ប្រពន្ធយកមកប្តីយកមកផ្ញើប្រពន្ធផឹកស្លាអញ្ចឹងមានប្រមាណណាឈប់ផឹកទៅប្តីមិនអមិនសប្បាយចិត្តមែនទេញាតិញោមចឹងដោយសារតែបាសិកាវិសាខានឆ្លើណាស់ចឹងបានអាត្មាចង់បញ្ជាក់ប្រាប់ញាតិញោមទាំងអស់ថាពធសំខាន់ណាស់ទាំងអស់គ្នាណាញាតិញោមណារស់នៅជាមួយពធណាសំខាន់ណាហើយពធមិនមែនចាំបាច់ថាសូត្រធឲ្យសព្វសម្មាសម្ពុទ្ធអតេការគិតប្រកបដោយបញ្ញាការយល់ការរស់នៅមិនបៀតបៀនគ្នាការមិនច្នែនឈ្នានគ្នាអាហ្នឹងឯងគេហៅធការរស់នៅមិនជិះជាន់គ្នាការរស់នៅមិនមើងងាយមិនពេបជ្រាយធ្វើចិត្តឲ្យរីករាយកុំឲ្យខឹងក្រោតកុំឲ្យខំគួនគេហ្នឹងគេហៅថាធរហើយមានច្រើនទៀតណាធរហ្នឹងមិនមែនធរចាប់ដើមធរយ៉ាងកែងជាក